ម៉េចបានឃើញព្រះសង្ឃថ្វាយអង្គម3ដងអញ្ចឹងខ្ញុំឆ្ងល់ហើយឧទាហរណ៍ឆ្ងល់ហើយឆ្ងល់ដែរណាឃើញទេឃើញចាប់ដៅឆ្ងល់ហើយចូលចាំបាច់ធ្វើអីពិធីសូត្រមន្តអីមានទៀនទៅអីនេះឆ្ងល់ហើយចាំបាច់ដុតទៀនអញ្ចឹងទៅអីទៀនថ្វាយព្រះអត់ឆ្ងល់ទេមិនថ្វាយឲ្យខ្ញុំឆ្ងល់រៀនឲ្យខ្ញុំឆ្ងល់ទៀននៅភ្លឺអាចជាពន្លឺអញ្ចឹងអចាំមិនបានពពុតនេះពពុតទ្រូបនោះមិនបានព្រះអង្គដាក់ពហាស់នេះទៅក្រមនេះនៅខាងលើអត់ដឹងនឹងដែលត្រូវប្រៀបប្រហែលញោមមកឆ្ងល់អត់ដឹងហ្នឹងហើយអមើលមិនទៀតចាំមិនបានព្រះអង្គខ្លះមានបលាំងព្រះអង្គខ្លះគង់លើនៀកព្រះអង្គខ្លះគង់លើថ្មមិនអញ្ចឹងអាហ្នឹងញោមអាចឆ្ងល់ទេចេះឆ្ងល់ទេហ្នឹងញោមឆ្ងល់ទេគង់លើនៀកថាឥឡូវចង់សួរសិនតើចេះឆ្ងល់ទេឆ្ងល់នេះបរិញ្ញាបត្រញោមចេះឆ្ងល់ណាពុំដឹងសួរឥឡូវមិនបានត្រូវនិយាយមួយលោកថាកណាមិនក៏មិនឆ្លើយចាស់អញ្ចឹងដល់ពីមិនឆ្លើយបាទអញ្ចឹងមើលឥឡូវប្រាប់ញោមតើញោមចេះឆ្ងល់ទេភាសាឆ្ងល់ទេឥឡូវឈឺសួរឆ្ងល់ទេហ្នឹងហើយហ៎មិនបានអឺនិគុនឯងប្រើស្បង់ជីពកណាប្រើខោអាវមិនបើគ្រាន់បួសសោះមិនក៏ចាំមិនដូរខោអាវគ្នាuniform របស់សម្រាប់លោកអញ្ចឹងស្មានចង់ប្រាប់ញោមថាតើឆ្ងល់អត់ចុះបើ uniform លោកមិនក៏ uniform មិនដូច uniform ពួកឆើចមិនដូច uniform ពួកកាតូលិកពួកនោះមែនសាសនាពុទ្ធសាសនាផងអរេអញ្ចឹងមិនបានពុទ្ធសាសនាឲ្យប្រើអាហ្នឹងទេសួរសួរចេះឆ្ងល់ទេមិនបានពុទ្ធសាសនាឲ្យប្រើអាហ្នឹងមានពណ៌នេះមានពណ៌នេះមិនបានមិនប្រើពណ៌នេះនេះអានមិនដឹងនឹងថាស្មាចង់បរៀនឲ្យឆ្ងល់ឲ្យចេះឆ្ងល់ហ្នឹងហើយហើយមួយទៀតស្មាបរៀនឲ្យចេះឆ្ងល់ហើយអស់ណាខ្ញុំណាមិនបានដូនជីទៅក្នុងវត្តមិនបានគេប្រើពណ៌សមិនបានប្រើពណ៌ខ្មៅចេះឆ្ងល់ទេឆ្ងល់អត់ឆ្ងល់ទេឆ្ងល់ទេនេះមិនបានសអាវកសសំពត់កសហៅដូនជីមិនឆ្ងល់ទេមិនក៏មិនឆ្លៀកខ្មៅអត់មានកូនតមីទេមិនបានឆ្ងល់ឆ្ងល់អត់ឥឡូវមកយាយឆ្ងល់អត់អញ្ចឹងអាត្មាគិតថាសំណួរច្រើនណាស់ប៉ុន្តែញោមអត់ដឹងថាឆ្ងល់រឿងអីមែនទេញោមមែនទេដូចនៅក្នុងពុទ្ធសាសនាអញ្ចឹងអង្គរបស់អ្នកចេះដឹងមាន4សុចេពលីសុគឺសួរចេពលីសុនោះសួរចេនឹងកិតហ្នឹងសុចេពុសុនឹងស្ដាប់សុំតសុស្ដាប់ចេនឹងកិតពុនឹងសួរលីនឹងសរសេរទុកតែយ៉ាញោម4នេះសុទៅត្រូវតែស្ដាប់គេត្រូវតែស្ដាប់បើអត់ស្ដាប់ចេះតែឯងគិតថាមានតែយើងមិនយ៉ាងស្ដាប់គេដល់ស្ដាប់ហើយគិតណែស្ដាប់គិតម៉េចលោកនិយាយខុសនិយាយត្រូវកុំចិត្តតែនិយាយឲ្យជឿគិតសិនណាតើខុសឬក៏ត្រូវតើនិយាយមកគួរនឹងខ្ញុំជឿដែរឬក៏អត់ហ្នឹងណាហើយដល់ឪពុកគិតឲ្យដូចវាមិនសមហេតុផលពុកសួរម៉េចបាននិគុណឯងនិយាយអញ្ចឹងម៉េចបានពពុតត្រាស់អញ្ចឹងមិនបានពុទ្ធសាសនាយើងធ្វើអញ្ចឹងអាហ្នឹងពុកដល់ទៅលីខ្លាចឆ្លើយមកហើយយើងអត់បានសរសេរទុកយើងសរសេរទុកហើយលោកថ្ងៃក្រោយវាភ្លេច
តើបើកអាហ្នឹងមើលកៃឡូចាំមិនយ៉ាងហ្នឹងខ្ញុំហ្នឹងហើយអាហ្នឹងបានន័យថាទាំង4នេះបើបាត់បង់វាអត់ចេះសំបីតែស្ដាប់ធម៌ទេសនាក៏អញ្ចឹងដែរដូចគ្នាការដែលស្ដាប់ធម៌ទេសនាញោមតាំងពីសម័យណាមកតាំងពីជំនាន់នៅក្មេងៗធ្លាប់ស្ដាប់ហើយធម៌មែនទេញោម77 97ហើយនោះប៉ិនសួរចាំហ្នឹងថាភ្លេចអស់ហើយបើស្ដាប់ច្រើនបើភ្លេចអស់ហើយមែនទេញោមហ្នឹងហើយភ្លេចអស់ហើយអញ្ចឹងការពារកុំឲ្យវាភ្លេចអាសាស្ដាប់ស្ដាប់រឿងកោតតមីថ្ងៃក្រោយភ្លេចកោតតមីស្ដាប់ទៀតចាំកោតតមីទៀតចេះឃើញទេស្ដាប់រឿងវិសាខាថ្ងៃក្រោយភ្លេចរឿងវិសាខាស្រាប់តែស្ដាប់ទៅចំនាងវិសាខាចេះឃើញទេហ្នឹងហើយអញ្ចឹងមួយទៀតការដែលស្ដាប់ខួរក្បាលរបស់មនុស្សវាខុសគ្នាព្រះដឹកគុណអង្គនេះលោកនិយាយរឿងវិសាខាតែដឹកគុណផ្សេងនិយាយរឿងវិសាខាដែរដឹកគុណពីរអង្គនិយាយរឿងដូចគ្នាប៉ុន្តែបច្ចេកទេសនៃការនិយាយខុសគ្នាអញ្ចឹងដែលយើងស្ដាប់អង្គនេះស្ដាប់អង្គនេះស្ដាប់អង្គនោះយើងខួរក្បាលយើងអាចរីកជាង 3-4 អង្គគេបញ្ចូលឲ្យយើងមួយមិនយ៉ាងហ្នឹងញោមអើដោយអាត្មាអ្នកទេអាត្មាអ្នកទេត្រូវការស្ដាប់អ្នកទេដែរអ្នកនោះក៏ទេអ្នកនោះក៏ទេអ្នកនោះក៏ទេអ្នកនោះក៏និយាយនោះក៏និយាយអាត្មាស្ដាប់4 10 20អង្គអ្នកយកមកបញ្ចូលមកអាត្មានិយាយឲ្យតែម្នាក់វិញអាហ្នឹងចេះយល់តាល់តែស្ដាប់មែនទេញោមស្ដាប់ដល់តែពេលអាចេនេះគិតញោមស្ដាប់ហើយគិតព្រោះមានញោមអ្នកកាន់ពុទ្ធសាសនាដ៏ច្រើនឲ្យតែលោកនឹងល្បីលោកនឹងចេះលោកនឹងយ៉ាងនេះឲ្យតែថាអីគឺដឹងតែលោកថាត្រូវហ្មងយើងអត់បានគិតទេលោកថាត្រូវព្រោះលោកនឹងគេល្បីហើយគេថាត្រូវដល់លោកនឹងគេចេះហើយគេថាត្រូវអត់ទេអត់អាចចឹងទេតើយកមកគិតតើសំហេតុនិងសំផលអត់ខ្ញុំមានអានុភាពនឹងជឿដែរអត់តើខ្ញុំជឿទៅវាយ៉ាងម៉េចហ្នឹងអញ្ចឹងឯងដូចពីសម័យមុននេះថ្មនិយាយពីសម័យមុនណាសម័យមុនឆ្នាំ2000ដែលញោមមកនៅស្រុកនេះពេលដែលយើងឮតែស្រុកយើងមានអ្នកចេះដឹងបារមីអីយ៉ាងនេះយ៉ាងនោះញោមចេះតែជឿហើយបានវីដេអូគេថតផ្សាយមកចាក់នៅក្នុងឌីសក្នុង TV ហ្នឹងមើលទៅឃើញអូអ្នកមានប៉ុនអ្នកអីជំនាន់តាមួយនៅកោះធំព្រះពោធិសត្វព្រះសៀមត្រីមានអីគាត់សបផ្សាយពេញក្រៅប្រទេសហើយញោមក្រៅប្រទេសខ្លះឃើញទៅឲ្យគេជន់ឲ្យគេដើរអីដូចសារអីយើងអត់បានគិតថាគាត់នឹងគឺមានបារមីមែនទេយើងអត់បានគិតថាវាសមហេតុនឹងសមផលដែរឬក៏អត់ដែលក្នុងនាមយើងអ្នកកាន់ពុទ្ធសាសនាយើងស្ដាប់ច្រើនយើងយល់ច្រើនតើយើងថ្លឹងថ្លែងមើលតើវាមានហេតុផលសមគួរនឹងជឿដែរឬអត់អញ្ចឹងមែនទេញោមឥឡូវដូចឧទាហរណ៍ថាញោមស្ដាប់ធម៌ត្រូវតែសុភ័ក្រអញ្ចឹងចូលឧទាហរណ៍បើអញចុកដែរអញដាក់ចុះខ្លះបានអត់វាបាបហ៎អេអត់បានទេត្រូវដាក់ចឹងរហូតអេអត់ទេបើចុកដៃចុះងាប់អេអត់ទេខ្លាចបាបអាហ្នឹងក៏យើងត្រូវគិតដែរចុះមិនបានត្រូវសុភ័ក្រចឹងរហូត
ឬមានខុសច្បាប់អីហ៎បើសិនជាយើងលោកទេមក2ម៉ោងអញសំពះយ៉ាងហូតចុកដៃមកវិញហើយណាខ្ញុំអញ្ចឹងយើងត្រូវមានហេតុផលដែរហើយបើចង់ដឹងហេតុផលតើសួរហើយបើចង់យល់ដល់ដឹងសួរពេលខ្លះតាំងពីក្មេងមកដល់ឥឡូវចិត្តស្លាប់ទៅវិញអត់ទាន់យល់ទេណាខ្ញុំសុំទោសនិយាយត្រង់ណាណាខ្ញុំណានេះកុំថាអាត្មាក្មេងចំនួនក្រោយក្រោយក្រោយប្លង់មកថាអីចាយចេះព្រោះខ្ញុំក៏ធ្លាប់ស្ដាប់ធោះហើយអាត្មាអាត្មាជឿថាខ្ញុំធ្លាប់ស្ដាប់ថាអាត្មាទេសនឹងយ៉ាងម៉េចហើយមិនយ៉ាងខ្ញុំកណាប់បែបជាងហើយអត់ដឹងដែរបើអានឹងដែលអាត្មាចង់មកប្រាប់ថាពេលខ្លះគិតទៅសំហេតុផលអត់ឧទាហរណ៍ថាជង្គង់យើងបត់អត់កើតនេះដូចខ្ញុំបត់ជង្គង់អត់កើតហើយយើងមកដល់អង្គុយនឹងរហូតហើយនិយាយពីថាបត់អត់ក៏ប្រទ្រាំដោយសារលោកទេសនោះហ្នឹងទ្រាំឈឺស្រាប់តែចាប់ធោះលីអត់រួញតខូចជង្គង់ខូចឌីសនេះជង្គង់ហ៎ហើយសួរប៉ែតគេសួរថាមកពីអីមកឲ្យបត់ជើងនៅមុខលោកទេសចាំមិនមិនលាខ្លះមិនមិនទៅរកអីអង្គុយខ្លាចបាបអីហ៎ខ្ញុំអានេះអត់សមហេតុផលទេអរិយាប័ត្របើយើងមិនស្រួលទេតើធ្វើយ៉ាងណាឲ្យវាស្រួលខ្លួនយើងមិនមកអង្គុយស្ដាប់លោកទេចាំបាច់តលតែញោមនឹងប័ត្រជើងឲ្យជាប់សាពះឲ្យជាប់ឯងមែនទេឃើញទេញោមហើយនៅស្រុកខ្មែរយើងមួយទៀតណាពីមុនណាគេថាព្រះនៅក្នុងពហិកដោយសាលាឆាន់កដោយឬក៏ដាក់ដំណើរដោយត្រូវដាក់ពភៈបែរមុខទៅកើតស្លាប់លើឯងអត់ឡប់លឺអត់អានេះអាត្មាជួយឆ្ងល់អាត្មាជួយឆ្ងល់ហើយបើសិនតែព្រះបែរមុខទៅកើតបើព្រះនឹងបែរមុខទៅជើងបែរប្រភពមកលិចបែរប្រភពទៅត្បូងចេះហើយបើជ្រុលខែនឹងអត់ភ្លៀងគេថាមកពីវត្តនឹងដាក់ព្រះបែរមុខទៅលិចបែរមុខខុសមុខទៅកើតឃើញទេខ្ញុំវាអត់ហេតុផលដែលត្រូវជឿអញ្ចឹងខ្ញុំអត់ហេតុផលហើយមានពីសម័យមុនណាឆ្នាំ9ជាងណាអាត្មាធ្លាប់ឮញាតញោមគាត់និយាយពេលខ្លះទៅវាយព្រះដែលធ្វើបែរប្រភពខុសទៅកើតនឹងចោលទៀតព្រោះព្រះហ្នឹងដែលធ្វើអត់ឲ្យភ្លៀងឃើញទេញោមវាធ្វើអត់ឲ្យភ្លៀងហើយភ្លៀងតាក់តមួយព្រះទៅវិញណាញោមវាដូចអត់សមហេតុផលហ៎ញោមពិភាក្សាមើលណាហើយព្រះឥឡូវចង់សួរញោមថាតើព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ដឹង45ព្រះវស្សាតើព្រះអង្គគង់តទៅកើតរហូតឬយ៉ាងម៉េចញាតិញោមតើព្រះអង្គឆាន់ក៏បែរមុខទៅកើតព្រះអង្គសឹងក៏បែរមុខទៅកើតព្រះអង្គគង់ក៏បែរមុខទៅកើតព្រះអង្គដើរក៏បែរមុខទៅកើតឬយ៉ាងម៉េចដូចតែយើងអញ្ចឹងញោមយើងមានតែទៅកើតរហូតណាមែនទេញោមវិញបើផ្លូវនឹងមុខទៅជើងមកឲ្យលោកទៅជើងហើយបើគង់កន្លែងហ្នឹងគេរៀបឲ្យគង់សម្រាប់បែរមុខទៅជើងទៅជើងបែរមុខទៅលិចទៅលិចបែរមុខទៅជក់ត្បូងទៅត្បូងហើយដល់តែយើងនៅស្រុកយើងពីសម័យមុនហ្នឹងឲ្យតែព្រះបែរខុសទិសគេថាវត្តនេះចង្រៃរាំងភ្លៀងភ្លៀងខ្លាំងពេកក៏មកវិព្រះហ្នឹងខ្យល់ខ្លាំងពេកក៏មកវិព្រះហ្នឹងដែលតែព្រះលោកអត់ដឹងអីសោះទៅថាព្រះចង្រៃហ៎ញាតិញោមមើលអានឹងគេហៅថាម៉េចគេហៅថាស្ដាប់ហើយអត់បានគិតហើយអត់យល់ថាអ្វីទៅវាមានហេតុផលច្បាស់លាស់ហ៎ដូចត្រង់ណាញោមមិនមែនហេតុផលជាអភិនិហាហេតុផលជាស្អីហេតុផលដោយសច្ចៈភាពពិតប្រកប
ហើយពុទ្ធសាសនាគ្មានអភិនិហាទេណាញោមអត់មានឲ្យជឿបែបអភិនិហាបែបហោះហើរបែបជំនួយទឹកបែបស្អីទេគឺភាពពិតគិតឃើញពិតច្បាស់ពិតអញ្ចឹងហ្មងអត់មានសំបីតែសាវកញោមស្ដាប់រឿងមើលព្រះមោគលានព្រះអន្តភិរទ្វាជាដែលញ៉ាំងរិទ្ធដើម្បីប្រឆាំងពួកនិក្រុននោះព្រះអង្គថាហាមកុំឲ្យសម្ដែងរិទ្ធឃើញទេព្រះអង្គហាមណាញោមពីខុសសងអានសម្ដែងរិទ្ធត្រូវបាត់អត់ឲ្យធ្វើរិទ្ធដើម្បីឲ្យបរិស័ទជ្រះថ្លាទេជ្រះថ្លាដោយរិទ្ធជ្រះថ្លាមិនបានយូរឃើញទេជ្រះថ្លាដោយរូបជ្រះថ្លាអត់បានយូរជ្រះថ្លាដោយសំលេងជ្រះថ្លាមិនបានយូរជ្រះថ្លាដោយត្រឹមតែមកឃើញពីសម្បកខាងក្រៅជ្រះថ្លាអត់បានយូរហេតុអីឥឡូវទៅដូចរិទ្ធជ្រះថ្លាដោយសាររិទ្ធអញ្ចឹងថ្ងៃមួយភិក្ខុអង្គនេះចេះរិទ្ធចុះភិក្ខុផ្សេងនោះលោកបឋជនលោកអត់ចេះរិទ្ធហើយអញអត់ជ្រះថ្លាអញជ្រះថ្លាលោកនោះមានរិទ្ធឃើញទេញោមឃើញរើសអើងលោកគាត់អត់ស្មើភាពគ្នាញោមណាហោជ្រះថ្លាដែលរិទ្ធវាតតែយើងមុននឹងបានចង្ហាន់ឆាន់មុននឹងបានបច្ច័យយមកសាងស្អីស្អីតតែលោកសំដាយរិទ្ធសិនបានអញបូជាអញ្ចឹងឃើញធ្លាប់ឯងញោមអញ្ចឹងវាផ្ដល់ផលលំបាកសម្រាប់សាសនានឹងបានព្រះអង្គហាមមិនឲ្យភិក្ខុសង្ឃសំដាយរិទ្ធហើយមិនឲ្យជ្រះថ្លាដែលត្រឹមតែឃើញរិទ្ធទេណាញោមណាមួយទៀតកុំជ្រះថ្លាដែលត្រឹមតែឃើញរូបក៏ទេហ្នឹងញោមរូបមើលឃើញរូបលោកមកស្អាតហើយស្អាតស្អាតតែលោកម្អងហ្នឹងដោយព្រះមហាកច្ឆាយនៈទេលោកមានសម្ផស្សស្អាតសម្បល់ណាញោមសំបីតែប្រុសប្រុសក៏ស្រឡាញ់ដែរអញ្ចឹងគេមិនអោយលោកមិនអោយជាប់រូបហ្នឹងកាលណាស្រឡាញ់រូបវារូបវាអត់ថិតទេឥឡូវដូចញោម97មើលបាត់ពីសម័យ20បាត់ហ៎ញោមវាហុតតណាស់អស់ហើយ20 30 40បាត់ហើយមកសល់តែ77 97ញោម16បាត់អស់ហើយរូបមែនទេឥឡូវនៅសល់អាយុប៉ុន្មាន76អញ្ចឹងអា16 17 18 19 20 30បាត់អស់ហើយអាណាគេយកតណាស់អស់ខ្ញុំអត់ដឹងទេបើឥឡូវខ្ញុំនៅសល់តែ7ជាងនឹងមុខអញ្ចឹងវាហុតអស់បើញោមជ្រះថ្លាដែលត្រឹមតែឃើញរូបនឹងវាស្អាតណាស់ជ្រះថ្លាណាស់តែរូបនេះវានឹងអត់តាំងនៅបានទេមែនទេញោមតាំងនៅអត់បានអញ្ចឹងឧទាហរណ៍ជ្រះថ្លាជាមួយម្អងនឹងលោកស្អាតណាស់លោកសម្បល់លោកល្អណាស់ស្អាតដល់លោកម្អងតិចខ្មៅកញ្ញេះមកអញ្ញាជ្រះថ្លាជ្រះថ្លាតែលោកណាស់ស្អាតស្អាតទេឃើញទេវាមានផលលំបាកអញ្ចឹងណាស់ញោមសំលេងជ្រះថ្លាដែលសារសំលេងជ្រះថ្លាសារសំលេងខ្ញុំស្ដាប់លោកនងព្រោះអូយសំឡេងលោកព្រោះណាសុទុនផ្អែមចុះធម្មតាវាមានអាផ្អែមវាមានអាប្រៃព្រោះសំឡេងមានសំឡេងស្ដាច់សំឡេងពេជ្ឈឃាតសំឡេងអាម៉ាតសំឡេងមនាងហើយណាអញ្ចឹងសំឡេងមានច្រើនដូចខ្ញុំធ្លាប់ទស្សនារឿងល្ខោនគេធ្វើសំឡេងបានក៏អ្នកបញ្ចូលសំឡេងគេបញ្ចូលបានឃើញណាខ្ញុំដែលយើងចេះថ្លាជាមួយនឹងសំឡេងបុគ្គលដែលមានសំឡេងព្រោះតែបុគ្គលនោះនៅពេលដែលមានវ័យជារីហើយសំលេងអត់ដូចមុនទៀតទេមិនយ៉ាងហ្នឹងញោមអត់បានដូចមុនទេអញ្ចឹងបើជ្រះថ្លាបែបហ្នឹងគេហៅថាជ្រះថ្លាមិនសំណំទេមិនមាំទេដូចអាត្មាធ្លាប់ទេសនាញោមថាប្រហែលជាស្ដាប់ធ្លាប់ឮអាត្មាថាបើជ្រះថ្លាចំពោះវត្តហ្នឹងមានលោកល្អវត្តហ្នឹងមានលោកល្អនៅពេលដែលលោកល្អរបស់ញោមសឹកបាត់
ចឹងញោមថាអញឈប់ទៅវត្តហ្នឹងព្រោះលោកល្អហ្នឹងបាត់ហើយមិនដែរញោមបានន័យថាមិនដែរអាហ្នឹងបានន័យថាសាសនាហ្នឹងវាច្បុកច្បល់វាអត់តាំងនៅជានិច្ចនិរន្តរ៍ណាញោមតែបើជ្រះថ្លាចំពោះព្រះសង្ឃឲ្យតែព្រះសង្ឃវត្តហ្នឹងក៏មានលោកសង្ឃវត្តនោះក៏មានលោកសង្ឃតែកាលណាជ្រះថ្លាតែចំពោះព្រះសង្ឃទោះបីព្រះសង្ឃនេះសឹកបាត់ណែមានសង្ឃនោះទៀតសង្ឃនោះសឹកបាត់មានសង្ឃនោះទៀតឃើញទេញោមហើយវត្តនេះមានលោកមកវត្តនោះក៏មានលោកមកជាងវត្តណាក៏អញជ្រះថ្លាបានតែបើជ្រះថ្លាចំពោះតែលោកនងអស់លោកនឹងអញឈប់ចូលវត្តអាហ្នឹងអត់តជ្រះថ្លាសនំសនួនទេណាញោមណាយល់យល់អាហ្នឹងចឹងហ្នឹងហើយចឹងការជ្រះថ្លាហ្នឹងគិតសិនណាគិតសុស្ដាប់ជេគិតគិតសិនគិតហើយមិនយល់ពុណែសួរតើយល់សួរហើយមិនសួរតើលោកឯងសួរណាគេអ្នកចេះដឹងគេសួរគេចឹងបានញោមញោមឥឡូវនេះមិនដូចញោមញោមកាលពីសម័យមុនទេស្មាតដើរក្រៅប្រទេសមកគិតទៅថាដើរគួសមដែរដើរទេសនាណាញោមមិនដើរទេជិះយួនហោះទៅទេគួសមដែររົບខ្លះទៅឃើញណាកាណាដាខ្លះទៅអាមេរិកខ្លះទៅអូស្ត្រាលីខ្លះទៅឃើញណាខ្ញុំថាខ្លះទេមិនច្រើនទេខ្លះទេប៉ុន្តែពីមុនហើយនឹងឥឡូវខុសគ្នាឆ្ងាយពីមុនញោមញោមគាត់ឆាប់ជឿឥឡូវនេះដោយសារតែធម្មទេសនាយើងស្ដាប់តាមទូរស័ព្ទមិនបាច់ដើរទៅណាបានណាស្ដាប់ទៅយល់ខ្លះអីខ្លះចឹងមិនងាយទេដល់ថ្នាក់មិនងាយមែនតែនទៅសំបីតែផ្ញើបច្ច័យនឹងទាល់តែមើលមុខច្បាស់សិនបានផ្ញើពោះខ្លាចអា Facebook នោះខុសទៀតដឹកគុណតែមើលមុខសិនដឹកគុណជួនកាកដាអត់ដល់ពេលច្បាស់មែនតែនណាញោមហ្នឹងហើយដល់បើកវីដេអូមកយើងនៅលើក្រែតម្រុំរស់អីពាក់អស់ហើយពេញខ្លួនស្អាតត្រឹមត្រូវបានបើកអូលោកមែនកណ្ដាលផ្ញើបច្ច័យទៅអញ្ចឹងទៅច្បាស់មែនតែនទៅដល់ថ្នាក់ហ្នឹងញោមណាបើកកៅជាងមែនអញ្ចឹងឯងអូទៅហើយគេថាមិនទៅគេថាមិនទៅអើយហ្នឹងហើយឲ្យតែបានថតកាមេរ៉ាត្រឡប់មកវិញអញចាក់មើលទូទោះអញទៅអូជ្រះថ្លាចេះចុះតែលើគិតច្បាស់លាស់ហ្នឹងញោមណាញោមច្បាស់លាស់ហើយណាហ្នឹងតែច្បាស់លាស់ហើយចាបាននេះថាម៉េចញោមស្ដាប់ច្រើនហើយតែញោមអាអ្វីដែលថាញោមចង់ឆ្ងល់ហ្នឹងវាអត់ទាន់ឃើញកន្លែងឆ្ងល់ទេព្រោះហេតុអីដល់អាត្មាជួយបើកមុខបានចេះឆ្ងល់ណាញោមអញ្ចឹងហ៎ហ្នឹងហើយប៉ុន្តែការពីខ្លួនឯងបើញោមនៅក្រៅប្រទេសចឹងការពីខ្លួនឯងចៅយើងនិងកូនយើងសួរយើងចៅហើយកូនប្រកាសជាឆ្ងល់ម៉េចទៅវត្តធ្វើអីអញទៅថ្វាយអង្គមព្រះយកហានគេលោកបានបន់ហើយចុះបន់ចូលតាមណាខ្ញុំមិនឃើញពេលខ្លាំងយើងជាម្ដាយឪពុកឆ្លើយយករួចខ្លួនបន់យើងខំគោរពថ្វាយអង្គមហ្នឹងហើយចូលតាមណាក៏ខំបត់ជើងខំទៅម្លេះកូននៅស្រុកនេះកូនមួយចំនួនណាមិនទាំងអស់ហើយណាកូនមួយចំនួនហៅទៅវត្តអត់ចង់ទៅទេព្រោះវាសាំញ៉ាំពេកមែនទេយោជឿអញ្ចឹងអត់ជឿហ្នឹងហើយទៅលាងចានវាសួរថាលាងចានធ្វើអីហ្នឹងហើយបានបុណ្យហ្នឹងហើយឲ្យបងនឹងស្អីហ្នឹងឃើញទេអុយបង្ហាញវាមិនទៅទេកូនអាហ្នឹងឯងដែលយើងត្រូវការពៀខ្លួនថាតើគេសួរថាបុណ្យនឹងស្អីហើយដែលយើងអើយអញដឹងហ្នឹងសួរច្រើនពេកវានៅអាពាក្យថាមិនដឹងហ្នឹងមិនដឹងត្រូវឆ្លើយប្រាប់ក្មេងថាម៉េចហ
ដល់ពេលយើងទៅដល់ដាក់បាតកូនហ៊ានដាក់បាតតាមម៉ែណាកូនណាវានៅស្រុកនេះវាដឹងថាដាក់បាតទេដាក់ឆ្លោះខ្ញុំចាំបាច់ដួសមកស្លាប់ព្រះស្លាប់ព្រះអានេះដៃស្ដាំមកដល់អានេះដាក់ដៃឆ្វេងអាហ្នឹងមិនទៅម៉ែអូយកុំសួរច្រើនពេកចាស់ចាស់ធ្វើអញ្ចឹងជាចម្លើយដែលគ្នានឹងមិនដឹងត្រូវយល់អាម៉េចណាចុះហេតុអីបានដល់ដល់ចុងក្រោយបានហ្នឹងហើយចាប់ដៃដាក់ឃើញទេអាហ្នឹងយ៉ាងម៉េចអាហ្នឹងដែលស្មាចង់រត់ដឹកឲ្យញោមចេះឆ្ងល់ថាពេលខ្លះដល់ពេលញ៉ៃញ៉ៃពេកនេះដូចជំនាន់ញោមឈ្មោះអីមែនដេវីនណែណែជំនាន់ហ្នឹងតាមចូលអញឡើងទៅវត្តញ៉ៃញ៉ៃស្មុគស្មាញណែអត់ទេហត់ដូចដាក់បាតអញ្ចឹងណាញោមស្លាប់ព្រះហ្នឹងហើយបាទយើងមាន3ឧទាហរណ៍បាទយើងមាន3នេះចានមួយសម្រាប់ចុងស្លឹកគេហៅចឹងដល់ពេលយើងដាក់បាទគេឲ្យដាក់ដៃស្ដាំដាក់ដៃស្ដាំអញ្ចឹងចាប់ដាក់បាយមកដៃស្ដាំដៃស្ដាំដៃស្ដាំដល់ពេលមកដល់ចានមួយនេះមិនមែនបាទគេជលក់ដៃចេះហើយគេចាប់ដាក់អាឆ្វេងបាទដែលដាក់ដៃស្ដាំគេសំដៅលើពាក្យថាតៈខេណាតៈខេណាឬហៅថាតៈខេណោទុតៈខេណៈនឹងប្រែមកថាខាងស្ដាំពោតៈខេណានុពទានណាតៈខេណៈប្រែមកខាងស្ដាំអនុលំដាប់លំដោយបន្តបន្ទាប់ឃើញទេទៀនអ្នកប្រែឲ្យឃើញទេអញ្ចឹងបើតៈខេណៈខាងស្ដាំឲ្យទៀនដោយបុគ្គលខាងស្ដាំគឺដាក់បាទនេះឈ្មោះថាព្រះសង្ឃនេះលោកដូចជាខ្ពស់ជាងយើងគុណតម្លៃជាងយើងបានដាក់ថាជាខាងស្ដាំណាញោមទុកខ្ពស់ជាងយើងឲ្យតម្លៃខាងស្ដាំអញ្ចឹងដូចធ្លាប់លើម្ដាយឪពុកស្មាទាំងសងខាងខាងស្ដាំខាងឆ្វេងម្ដាយឪពុកមានគុណស្មើគ្នាបានបើពុទ្ធព្រះអង្គឧបមាថាបើដាក់លើស្មាម្ដាយត្រូវតែដាក់ខាងស្ដាំឪពុកត្រូវតែដាក់ខាងឆ្វេងតែមានគុណស្មើគ្នាមិនបានម្ដាយមកខាងស្ដាំឪពុកមកខាងឆ្វេងបើមានគុណស្មើគ្នាយល់ទេអូនម្ដាយនេះពោពោះអញ្ចឹងបើម្ដាយប្រហែលជាពិសេសជាងឪពុកហើយបានមកខាងស្ដាំពិសេសហើយម្ដាយមានដោះឲ្យបើម្ដាយមានផ្ទៃឲ្យច្រកឃើញទេញោមអញ្ចឹងម្ដាយពិសេសច្រើនទៀតបានមកនៅខាងស្ដាំតែឪពុកខាងស្មេងតែទាំងពីរហ្នឹងស្មើគ្នាស្មើពោះស្មើទាំងសងខាងតែខាងស្ដាំហ្នឹងគេថាតម្លៃខាងស្ដាំហ្នឹងវាថ្លៃជាងដល់ពេលបាទដាក់ដៃខាងស្ដាំប្រសងហ្នឹងលោកថាជាអ្នកមានតម្លៃជាងគុណធម៌ជាងបានដាក់ខាងស្ដាំហើយឧទ្ទិសឲ្យចំពោះម៉ែនិងឪជីដូនជីតារបស់យើងដែលស្លាប់ទៅហ្នឹងពួកគាត់ជាអ្នកមានគុណលើយើងបានឲ្យពួកគាត់នៅខាងស្ដាំដល់ពេលអត់ទេថាតាផើហ្នឹងដល់ពេលដៃឆ្វេងដល់ពេលឆ្វេងនេះអាចចង់ស្លឹកនេះឆ្វេងគឺត្រូវតែចាប់ដៃឆ្វេងព្រោះគិតថាអានេះមិនមែនយកឲ្យលោកឆាន់ទេខ្ញុំកណ្ដាលមិនដឹងចាប់ដៃស្ដាំដែរមែនឲ្យលោកឆាន់ទេគឺគេដាក់នឹងហើយគេដាក់ជែកដាក់ធូបអីបន្តិចទៅរួចពេលរាប់បាត់ហើយគេយកទៅដាក់នៅផ្លូវបែកជា3ផ្លូវបែកជា4ចាហើយគាត់គាត់ចាប់ស្លឹកព្រាទាំងអស់មិនអាចដាក់ហើយបានតលដៃបានវាបើគិតទៅវាអត់មានធ្លាក់នរុអីទេអាហ្នឹងបើគាត់ថាទំលៀមទម្លាប់ត្រូវធ្វើអញ្ចឹងដល់យើងគោរពទៀនហ្នឹងគោរពទៀនដែលយើងធ្វើហ្នឹងវាអត់មានអានេះមិនបាច់ដាក់ចានក៏បានដែរដាក់
ស្លែកអីក៏បានដែរហើយចុះបើពេលសម័យសម័យវាប្រឡាក់ដៃប្រឡាក់អីទៅវាពិបាកបើសិនស្លាប់ព្រារហូតទៅតើបានឬអត់អាហ្នឹងវាបានគាត់ថាវាអត់សមជាមួយអានេះពាក្យថាខាងឆ្វេងពាក្យខាងឆ្វេងគឺសំដៅសត្វដេរឆានសំដៅនរោសំដៅប្រែតអសុរកាយដល់ពេលអាចុងស្លឹកនេះគេត្រូវការរបស់ស្មុគរោគព្រោះវាមានអាទិសមានកាយខ្លះអារបស់ល្អហូបអត់កើតទេតើឡារបស់ស្អុយក៏គ្រប់ស្មុគរោគប្លែកប្លាក់អញ្ចឹងគេត្រូវការស្មុគរោគយកដាក់នេះអញ្ចឹងហើយយកទៅចោលនៅក្នុងផ្លូវបែកជា3ផ្លូវបែកជា4ពួកសត្វដេរឆានក៏បានពួកអសុរកាយអីក៏បានសម្រាប់គេលិតគេភ្លក់អីអញ្ចឹងណាហ្នឹងហើយហើយដល់ទៅយើងអាស្ដាំទៅអាស្ដាំទៅដល់យើងអានេះក៏ស្ដាំនេះក៏ស្ដាំយើងអត់បានធ្វើសង្ឃៈគិរវៈតាចំពោះបាទដែលបតពោរានុភាវេណមេត្តាបេតាបមញ្ញរេមេដាបេដារួចចតិរថោកទៀតព្រោះអានុភាពនៃបាយដែលពេញក្នុងបាទនេះបាទនេះវាមានតម្លៃនេះអញ្ចឹងណាញោមព្រះអង្គថាភេក1000មិនស្មើបាយពេញមួយបាទដែលគេធ្វើជាមួយព្រះសង្ឃទេភីក1000ណាដែលគេរៀបចំធ្វើភីកជាអ្នក1000ដាក់អាហារប៉និតល្អយ៉ាងណាតែមិនស្មើនឹងបាយ1បាតដែលញោមបានដាក់សម្រាប់ប្រគេនដល់ព្រះសង្ឃទេអញ្ចឹងអានឹងគេហៅថាឲ្យដោយគារវៈគ្រប់ដៃស្ដាំនឹងឯងអញ្ចឹងណាញោមហើយអានេះយកទៅចោលនោះទេដោតដៃតើសម្រាប់ដៃដាក់ទៅហ្នឹងហើយវាមានប្រភេទអញ្ចឹងដៃឆ្វេងទេដៃឆ្វេងហ្នឹងហើយអានឹងពួកគេថាសម្រាប់ប៉ុអត់យល់ហ្នឹងហើយគេពយល់នៅវត្តធម្មកាតាមពយល់យូរហើយពយល់យូរហើយតែខ្ញុំវាភ្លេចបើហើយគេយ៉ាងតែក៏10ឆ្នាំជាងហ្នឹងហើយហើយបើយើងចេះដៃឆ្វេងដូចអាត្មាចេះឆ្វេងទាំងអស់ឆាន់ក៏ឆ្វេងអីក៏ឆ្វេងតែសរសេរស្ដាំតែឆាន់បាយក៏ឆ្វេងអញ្ចឹងបានដោយគុណមានបញ្ញាមែនទេមែនបញ្ញាដោយសារឆ្វេងមែនទេមែនទេដាសាយើងរៀនដែរដល់ពេលយើងឲ្យដាក់បាតដៃស្ដាំយើងឆ្វេងវាអត់ចេះប៉ុន្តែត្រូវតែយកស្លាបព្រាដាក់ស្ដាំហ្នឹងទៅហើយដល់នេះខ្ញុំដាក់ឆ្វេងដែរប្រមមកពីអីមកពីគេឲ្យតម្លៃមកលើខាងស្ដាំមេដាបេដាឬប្រសង់អីចឹងណាញោមហ្នឹងហើយហើយខាងនេះដូចញោមធ្លាប់ស្ដាប់រឿងប្រែតម្ដាយកូនដែលទៅវត្តជាតិពុននោះពួកប្រែតមួយប្រភេទហ្នឹងគាត់អត់អាចឃើញរបស់ល្អហូបបានទេតើឡារបស់ហ្នឹងគំរងស្អុយក៏គ្រប់ប្លែកប្លាក់ចឹងបានទទួលបានវាមានបាបកម្មចឹងណាដែលយើងយកទៅចោលផ្លូវបែកជា3ផ្លូវបែកជា4ដែលសំអាងទៅលើតេរោគុតសោតដែលលោកសោតថាតេរោគុតេសតតថនសន្តសង្ឃាដាក់គេសេចក្ដីរពីហាសតតថនតេអកន្ធ្វានសកង្ករង្គពួកប្រែតទាំងឡាយមកហើយកាន់ផ្ទះនិញាតដែលគិតថាជាផ្ទះរបស់ខ្លួនខ្លះឈរនៅមាត់ទ្វារនៅបង្អួចនៅរបងខ្លះឈរនៅផ្លូវបែកជា3និងផ្លូវបែកជា4នៅក្នុងតេរោគុតសោតដែលព្រះអង្គសម្ដែងណាដែលយើងយកអាហ្នឹងយកទៅផ្លូវបែកជា3ផ្លូវបែកជា4វាមានប្រភេទខ្លះបើមិនបានដល់ប្រែតអសុរកាយតែវាមានសត្វតូចសត្វធំអីជាញាតរបស់យើងបានលិតបានភ្លក់អាហ្នឹងដែរមិនយ៉ាងហ្នឹងញោមនឹងរបានដែរស្ដាំដែរឆ្វេងដោយសារតក្កិណៈប្រែមកខាងស្ដាំឯចុងស្លឹកខាងនេះគឺសម្រាប់បុគ្គលខាងឆ្វេងគឺបុគ្គលខាងក្រោមយើងយើងនៅកដាលអ្នកខាងស្ដាំគឺជាអ្នកដែលមានគុណសម្បត្តិមកលើយើង
ដូចមេដាបេដាជាដូនជាតាឬក៏អ្នកមានសិលឯអ្នកខាងឆ្វេងគឺជាអ្នកដែលក្រោមយើងដូចជាបន្ទាប់ពីមនុស្សមានដេរិឆានសោរកាយប្រែតនរូអីចឹងទៅអាហ្នឹងចឹងណាខ្ញុំបែងចែកអញ្ចឹងយល់ទេយល់ទេហ្នឹងហើយបើមានអីទៀតជួយយល់ជួយសួរមកបារមីមានន័យយ៉ាងម៉េចបារមីបដាក់សាអារមដាក់សាអីបារមីបារមីប្រែថាកិរិយាបំពេញនៅបុណ្យទាំងឡាយមានទានជាដើមហៅថាបារមីកិរិយាបំពេញនៅបុណ្យទាំងឡាយមានទានជាដើមហៅថាបារមីអញ្ចឹងញោមស្ដាប់មើលបានន័យថាម៉េចកិរិយាបំពេញនៅបុណ្យទាំងឡាយមានទានជាដើមហៅថាបារមីហើយក្នុងពុទ្ធសាសនានេះបារមីមាន30ញោមធ្លាប់ចេះសូត្រដែរមែនទេដល់ទៅពេលយើងនិយាយពីទានបារមីជាដើមវានៅមានទៀតអាជាដើមមានទៀតដែរអញ្ចឹងមានទានអ្នកបារមីសីលបារមីនេខមៈបារមីបញ្ញាបារមីវិរិយៈបារមីអធិដ្ឋានបារមីខន្តិបារមីសច្ចបារមីមេត្តាបារមីឧបេក្ខាបារមីក្នុងបារមីទាំង30ហ្នឹងទានមាន3ញោមធ្លាប់សូត្រដែរអេតេពេទានបារមីសម្បានណោសោភគវាអេតេពេទានឧបបារមីសម្បានណោសោភគវាអេតេពេទានបរមត្ថបារមីសម្បានណោសោភគវាទានមាន3ទានបារមីទានឧបបារមីទានបរមត្ថបារមីអញ្ចឹងទានមួយមាន3សីសិលមួយមាន3ដល់តែទាំងអស់បារមីហ្នឹង10 10ក្នុង1មាន3អញ្ចឹងវាស្មើនឹង30អញ្ចឹងបារមីកិរិយាបំពេញបុណ្យទាំងឡាយមានទានជាដើមឈ្មោះថាបារមីអញ្ចឹងវាបច្ច្រាស់ជាមួយនឹងពាក្យថាបារមីគឺជាការសន្ធិដ្ឋការចូលរូបកាមឯណាឃើញភពបកាយភពច័ន្ទឯងវាខុសគ្នាពាក្យហ្នឹងឃើញទេវាផ្ទុយគ្នាយើងអត់យល់ពាក្យបារមីផងអញ្ចឹងបារមីមានកិរិយាបំពេញបុណ្យទាំងឡាយមានទានជាដើមអញ្ចឹងដូចញោមពងធ្វើបុណ្យណាឥឡូវពងធ្វើបារមីឃើញទេបារមីអីគឺបញ្ញាបារមីឥឡូវនេះពងស្ដាប់ធម៌ដើម្បីបានបញ្ញាមែនទេញោមដើម្បីអីបានបញ្ញាអញ្ចឹងបញ្ញាជាស្អីបញ្ញាបារមីអញ្ចឹងពងធ្វើបារមីឃើញទេញោមអាត្មាពងសាងបារមីសាងបញ្ញាសាងបារមីអញ្ចឹងឥឡូវនេះទេញោមស្ដាប់ក៏បានបុណ្យអាត្មាបដោះបញ្ញាអញ្ចឹងអាត្មាកំពុងតែសាងបារមីគឺបញ្ញាបារមីឃើញទេញោមមិនមែនបារមីហ្នឹងវាដូចថាថត់លឿនេះថត់លឿនោះផ្លុំដាក់នេះផ្លុំដាក់នោះហោះទៅនេះហោះទៅនោះហ្នឹងមិនមែនទេហ្នឹងមិនមែនបារមីទេចុះតែផ្អើលថាម៉េចគាត់ទៅថាអង្គុយទៅថាទៅបាក់ជើងទៅថាបារមីបក់ផ្លិតពឹបហេអាហ្នឹងមិនមែនទេមិនមែនបារមីទេពាក្យថាបារមីយកទៅប្រើអញ្ចឹងខុសវិញហើយមិនមែនបារមីទេហើយមិនដឹងបក់ផ្លិតមិនឈ្នះជើងឈ្នះទឹកអាត្មាវាមិនដឹងទេប៉ុន្តែអានេះអាត្មានិយាយទេសនាគឺពាក្យថាបារមីគឺន័យហ្នឹងតែញាតិញោមយល់ថាបារមីន័យយ៉ាងម៉េចទៀតអាត្មាអត់ដឹងទេប៉ុន្តែបើមិនអស់ចិត្តទៅវាយវចនានុក្រមសម្ដេចជួនណាតពាក្យថាបារមីតើមានន័យថាយ៉ាងម៉េចអញ្ចឹងយើងយល់ពាក្យបារមីហ្នឹងថាការកសាងបើការសំមានទានជាដើមហៅថាបារមីឃើញទេ
ហើយមួយទៀតអ្នកមានបុណ្យអ្នកមានបុណ្យយើងខ្លួនយើងហ្នឹងមិនមែនទៅដើររកអ្នកណាមានបុណ្យទេយើងខ្លួនយើងត្រូវធ្វើខ្លួនឯងឲ្យជាអ្នកមានបុណ្យអ្នកមានបុណ្យកាយអសុចរិតវិជ័យសុចរិតនិងមโนសុចរិតកាណាកាយនិងវិជានិងចិត្តជាសុចរិតទាំងអស់អានឹងគេហៅថាបុណ្យឃើញទេញោមសន្តានំបុណាតិសោថេតៃតិបញ្ញាសភាវៈឯណាចូលជំរះចិត្តឲ្យស្អាតឈ្មោះថាបុណ្យអញ្ចឹងចិត្តញោមស្អាតញោមអ្នកមានបុណ្យកាយញោមស្អាតញោមអ្នកមានបុណ្យមាត់ញោមស្អាតញោមអ្នកមានបុណ្យហើយដើរទៅរយណាបើញោមអ្នកមានបុណ្យឯអ្នកទាំងអស់នោះមិនប្រកាសថាអ្នកមានបុណ្យដូចយើងអ្នកមានបុណ្យខ្លួនយើងឯណាមែនទេញោមយល់ហ្នឹងហើយអញ្ចឹងនេះថ្មក៏ចង់បញ្ជាក់ប្រាប់ថារកបារមីរកអ្នកមានបុណ្យនេះតើគិតដែរធ្វើម៉េចឲ្យវាមានបារមីខ្លួនឯងធ្វើម៉េចឲ្យវាមានបុណ្យខ្លួនឯងកុំពាក្យខ្មែរយើងនិយាយឲ្យហៅធោះរងកាយកុំទៅរកណាផ្សេងក្រៅពីកាយយើងមែនទេញោមក្នុងកាយហ្នឹងហៅធោះរកក្នុងកាយហើយទៅរកបាយរកក្នុងឆ្នាំងកុំទៅរកក្នុងបកីអត់មានបាយនៅហ្នឹងទេគឺក្នុងឆ្នាំងអញ្ចឹងបើរកធោះត្រូវទៅរកនៅក្នុងកាយរបស់យើងហ្នឹងកាយយើងទាំងអស់ហ្នឹងគឺសិតតធោះទាំងអស់សំបែពិចារណាកាយអញចាស់ហើយអញក្រំគ្រីហើយអាហ្នឹងបនធោះនៅហ្នឹងអនិច្ចតាធោះឃើញទេញោមធោះនៅហ្នឹងអើអញឈឺណាស់អញចុកណាស់អានឹងទុក្ខតាធរនៅហ្នឹងឃើញទេញោមអត់ទៅរណាបានទេអញ្ចឹងធ្វើខ្លួនឲ្យមានបុណ្យធ្វើខ្លួនឲ្យមានបារមីវាតាល់តែញោមសាងខ្លួនឯងអត់មានណាមកសាងមកផ្លុំអីឲ្យផ្លុំផាច់ទៅជាប៉ែតអេអស់ហើយញោមមិនអាយទេណាញោមណាយល់ទេញោមអញ្ចឹងអ្នកកាន់ពុទ្ធសាសនាគិតពិចារណាឲ្យសួរគេសួរឲ្យថ្លឹងថ្លែងកុំចេះតែជឿកុំចេះតែជាផ្អើលតាមគ្នាដោយខ្វះការពិចារណាហើយរឿងនេះស្មាននិយាយតាំងពីចាប់ដើមថ្មីថ្មីនោះរឿងហ្នឹងមិនមែនទៅតែឥឡូវទេគឺនិយាយយូរហើយចាប់ដើមផ្ទុះថ្មីថ្មីថ្មីនិយាយហើយហើយក៏អត់មាននរណាសូវស្ដាប់ឯងគេច្រើនតែជេរហ្នឹងឯងអញ្ចឹងឥឡូវស្ដាប់ស្ដាប់ជេរជេរស្មានមិនដឹងថ្មីនិយាយតែតាមធម៌តែធម៌ព្រះធម្មិកាថាអញ្ចឹងចុះណាញោមណាសរិគិរិយានអ្នកមាសកាថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានដល់ព្រះដ៏មានព្រះភិក្ខុព្រះអង្គជាព្រះអរហន្តដ៏ប្រសើរទ្រង់ត្រាស់ដឹងនៅញេយយធម៌ទាំងពួងដោយប្របីអត់មានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយសូមនមស្ការចំពោះប្រជុំ3នៃបត្រៃរដ្ឋដោយសេចក្តីគោរពជ្រះថ្លាសពសពកាលទាំងពួងធ្វើសេចក្តីរាប់អានចំពោះលោកម្ចាស់ដែលជាកម្មរាមាំងនៅក្នុងទីនេះចម្រើនពរញោមញាតពុទ្ធបស័ទនិងទាំងអស់គ្នាបងដោយថ្ងៃនេះថ្ងៃពុហោះណាញោមថ្ងៃពុហោះប្រហែលកើត12កើត9កើត10កើត10ទេ10កើតខែភទ្របទឆ្នាំរោងហ្នឹងហើយពុទ្ធសករាជ2568ត្រូវថ្ងៃទី210ខែ9 2024ថ្ងៃនេះ
អាត្មាភិបបានទេសនាពីរកន្លែងហើយបងមុននោះកន្លែងនោះនោះផ្ទះលោកយាយឆាងរមឆាងរមបងឥឡូវមកនេះមកផ្ទះលោកយាយជាអីជាខ្ញុំអៀបកំជាបងលោកយាយនោះ96ឆ្នាំលោកយាយនេះ97ឆ្នាំអាយុវែងវែងអត់ចេះខ្មាស់គេទេនឹងហើយនឹងបើហើយអាត្មាភិបគិតថាទេសនាខ្លះខ្លះធម្មកថាតែអត់មានមីក្រូប៉ុន្តែយើងនៅមកផ្ទះនេះប្រហែលជាស្ដាប់បានណាញោមណានឹងស្ដាប់បានទាំងអស់គ្នាជាពិសេសម្ដេចនឹងបានជួបគ្នាកុំឲ្យខាតខាតនឹងខាតធម៌ទេសនាណាញោមណាកុំឲ្យខាតនឹងយើងបានថតជាប់ live ផងថតជាប់កាមេរ៉ាផងថតជាប់សំឡេងផងបើអញ្ចឹងដល់ពេល4 10ឆ្នាំទៀតយើងបែកគ្នាខ្លះនៅទីកន្លែងខុសគ្នាយើងអាចមើលវីដេអូនឹងបានណាញោមណាហ្នឹងហើយឬក៏ថាឆ្នាំក្រោយញោមនឹកអាត្មាអីទៅមើលវីដេអូនឹងទៅណាញោមឥឡូវមុនទេសនាចង់សួរញោមញាតសិនក្រែងលោមានជាចំណល់អីនៅក្នុងកិច្ចបដិបត្តិក្នុងសាសនាឬក្នុងការធ្វើបុណ្យកុសលអីញោមញោមអាចសួរបានបើឆ្លើយរួចណាឆ្លើយមិនរួចអាត្មាក៏ថាអត់ចេះណាញោមមានអីសួរក៏សួរចុះឆ្ងល់អីក្នុងពុទ្ធសាសនាហ្នឹងមានអីឆ្ងល់ទៅវត្តរាល់ថ្ងៃទៅវត្តធ្វើទៀនធ្វើសិលអីចឹងណាញោមមានអីឆ្ងល់អាចសួរបានណាញោមណាមានទេបងកុំថាអត់ឆ្ងល់ណាញោមមិនដែរស្ងាត់ឈឹងល្អណាចាំសួរបើព្រោះអាត្មាជឿថាមិនមិនឆ្ងល់បើគាត់ថានឹកមិនឃើញចិត្តសួរហ្នឹងហ្នឹងហើយសួរចិត្តសួរហ្នឹងហើយចាចិត្តសួរអាចសួរបានយកមកដៃអរិយចាំគុណមុនទៅមកនេះសិនអរិយលោកសួរលោកអើសួរមានអីទេបើចឹងអត់មានអីទេសោះមានយេយេសុំសួរយេផ្លិចច្រើនផ្លិចច្រើនអាចនិយាយមួយថាមុនតើបើឡើយមកយាយឥឡូវបើថាតាមនឹកឃើញយាយអត់មាននឹកឃើញអីទេយាយអូខ្ញុំស្រេចខ្ញុំអាត្មាបរិញ្ញាខ្ញុំឆ្ងល់ឧទាហរណ៍ថាមិនបានឃើញប្រសងថ្វាយអង្គម3ដងអញ្ចឹងខ្ញុំឆ្ងល់ហើយអតិហោះឆ្ងល់ហើយឆ្ងល់ដែរណាឃើញទេឃើញចាប់ដៅឆ្ងល់ចុះចាំបាច់ធ្វើអីពិធីសូត្រមន្តអីមានទៀនទៅអីនេះឆ្ងល់ហើយចាំបាច់ដុតទៀនអញ្ចឹងទៅអីដុតទៀនថ្វាយព្រះអត់ឆ្ងល់ទេមិនស្មានឲ្យខ្ញុំឆ្ងល់រៀនឲ្យខ្ញុំឆ្ងល់ទៀននៅភ្លឺអត់ជិះពន្លឺអញ្ចឹងអចាំមិនបានពពុទ្ធនេះពពុទ្ធរូបនោះមិនបានព្រះអង្គដាក់ពហោះនេះទៅក្រោមនេះនៅខាងលើអត់ដឹងហ្នឹងហ្នឹងដែលត្រូវព្រះពហិញញោមមកឆ្ងល់អត់ដឹងហ្នឹងហើយអោមើលមិនទៀតចាំមិនបានព្រះអង្គខ្លះមានបលាំងព្រះអង្គខ្លះគង់លើនាគព្រះអង្គខ្លះគង់លើថ្មមិនអញ្ចឹងអាហ្នឹងញោមអាចឆ្ងល់ទេចេះឆ្ងល់ទេហ្នឹងញោមឆ្ងល់ទេគង់លើនាគថា
ឥឡូវចង់សួរសិនតើតើចេះឆ្ងល់ទេឆ្ងល់នេះបរិញ្ញាបត្រយោមចេះឆ្ងល់ណាពុំដឹងសួរឥឡូវមិនបានត្រូវនិយាយមួយលោកថាកណ្ណាមិនក៏មិនឆ្លើយចាស់អញ្ចឹងមិនឆ្លើយបាទអញ្ចឹងមើលឥឡូវប្រាប់ញោមតើញោមចេះឆ្ងល់ទេឆ្ងល់ទេឥឡូវឈឺសួរឆ្ងល់ទេហ្នឹងហើយហ៎មិនបានអឺនិគុនអីប្រើស្បង់ជីពណ៌កណ្ណាប្រើខោអាវមិនបើក្រានបោះសោះមិនក៏ចាំមិនដូរខោអាវគ្នាuniform របស់សម្រាប់លោកអានស្មានចង់ប្រាប់ញោមថាតែឆ្ងល់អត់ចុះបើ uniform លោកមិនក៏ uniform មិនដូច uniform ពួកឆើចមិនដូច uniform ពួកកាតូលិកពួកនោះមែនសាសនាពុទ្ធសាសនាផងអានេះចឹងមិនបានពុទ្ធសាសនាឲ្យប្រើអាហ្នឹងទេសួរសួរចេះឆ្ងល់ទេមិនបានពុទ្ធសាសនាឲ្យប្រើអាហ្នឹងមានពណ៌នេះមានពណ៌នេះមិនបានមិនប្រើពណ៌នេះនេះអាមិនដឹងនឹងថាអាចង់បរៀនឲ្យឆ្ងល់អចេះឆ្ងល់ហ្នឹងហើយហើយមួយទៀតថ្មបរៀនឲ្យចេះឆ្ងល់ហើយអស់ណាញោមណាមិនបានដូនជីទៅក្នុងវត្តមិនបានគេប្រើពណ៌សមិនបានប្រើពណ៌ខ្មៅចេះឆ្ងល់ទេឆ្ងល់ឡាត់ឆ្ងល់ទេឆ្ងល់ទេនេះមិនបានសអាវក៏សសំពត់ក៏សហៅដូនជីមិនឆ្ងល់ទេមិនក៏មិនឆ្លៀកខ្មៅអត់មានកតតមីទេមិនបានឆ្ងល់ឆ្ងល់អត់ឥឡូវមកនិយាយនិយាយឆ្ងល់អត់អញ្ចឹងអាត្មាគិតថាសំណួរច្រើនណាស់ប៉ុន្តែញោមអត់ដឹងថាឆ្ងល់រឿងអីមែនទេញោមមែនទេដូចនៅក្នុងពុទ្ធសាសនាអញ្ចឹងអង្គរបស់អ្នកចេះដឹងមាន4សុចេពលិសុគឺសួរសុនោះសួរចេនឹងគិតនឹងសោចេពុសោនឹងស្ដាប់សូមតសោស្ដាប់ចេនឹងគិតពុនឹងសួរលីនឹងសរសេរຕົកតែយ៉ាងញោម4នេះសោទៅត្រូវតែស្ដាប់គេត្រូវតែស្ដាប់បើអត់ស្ដាប់ចេះតែឯងគិតថាមានតែយើងមែនយ៉ាងស្ដាប់គេដល់ស្ដាប់ស្ដាប់ឲ្យគិតណែស្ដាប់គិតគិតម៉េចលោកនិយាយខុសនិយាយត្រូវកុំចិត្តតែនិយាយឲ្យជឿគិតសិនណាតើខុសឬក៏ត្រូវតើនិយាយមកគួរនឹងខ្ញុំជឿដែរឬក៏អត់នេះណាហើយដល់ឲ្យពុគិតឲ្យដូចវាមិនសមហេតុផលពុសួរម៉េចបានតែគុណឯងនិយាយអញ្ចឹងម៉េចបានពុទ្ធត្រាស់អញ្ចឹងមិនបានពុទ្ធសាសនាយើងធ្វើអញ្ចឹងអាហ្នឹងពុដល់ទៅលីខ្លាចឆ្លើយមកហើយយើងអត់បានសរសេរទុកយើងសរសេរទុកក្រោយថ្ងៃក្រោយវាភ្លេចទៅបើកអាហ្នឹងមើលក្រោយចាំមិនយ៉ាងហ្នឹងខ្ញុំហ្នឹងហើយអាហ្នឹងបានន័យថាទាំង4នេះបើបាត់បង់វាអត់ចេះសំបីតែស្ដាប់ធម៌ទេសនាក៏អញ្ចឹងដែរដូចគ្នាការដែលស្ដាប់ធម៌ទេសនាញោមតាំងពីសម័យណាមកតាំងពីជំនាន់នៅក្មេងៗធ្លាប់ស្ដាប់ហើយធម៌មែនទេញោម77 97ហើយហ្នឹងប៉ិនសួរចាំទេតែភ្លេចអស់ហើយបើស្ដាប់ច្រើនបើភ្លេចអស់ហើយមែនទេញោមហ្នឹងហើយភ្លេចអស់ហើយអញ្ចឹងការពារកុំឲ្យវាភ្លេចអាសាស្ដាប់ស្ដាប់រឿងកោតតមីថ្ងៃក្រោយភ្លេចកោតតមីស្ដាប់ទៀតចាំកោតតមីទៀតចេះឯណេស្ដាប់រឿងវិសាខាថ្ងៃក្រោយភ្លេចរឿងវិសាខាស្អាប់ស្ដាប់ទៅចំនីវិសាខាចេះឯណេ
ហ្នឹងហើយអញ្ចឹងមួយទៀតការដែលស្ដាប់ខួរក្បាលរបស់មនុស្សវាខុសគ្នាព្រះដឹកគុណអង្គនេះលោកនិយាយរឿងវិសាខាតែដឹកគុណផ្សេងនិយាយរឿងវិសាខាដែរដឹកគុណពីរអង្គនិយាយរឿងដូចគ្នាប៉ុន្តែបច្ចេកទេសនៃការនិយាយខុសគ្នាអញ្ចឹងដែលយើងស្ដាប់អង្គនេះស្ដាប់អង្គនេះស្ដាប់អង្គនោះយើងខួរក្បាលយើងអាចរីកជាង 3-4 អង្គគេបញ្ចូលឲ្យយើងមួយមិនយ៉ាងហ្នឹងញោមអើដោយអាត្មាអ្នកទេអាត្មាអ្នកទេត្រូវការស្ដាប់អ្នកទេដែរអ្នកនោះក៏ទេអ្នកនោះក៏ទេអ្នកនោះក៏ទេអ្នកនោះក៏និយាយនោះក៏និយាយអាត្មាស្ដាប់4 10 20អង្គអ្នកយកមកបញ្ចូលមកអាត្មានិយាយឲ្យតែម្នាក់វិញអាហ្នឹងចេះយល់តតែស្ដាប់មែនទេញោមស្ដាប់ដល់តែពេលអាចេនេះគិតញោមស្ដាប់ឲ្យគិតព្រោះមានញោមអ្នកកាន់ពុទ្ធសាសនាដ៏ច្រើនឲ្យតែលោកនឹងល្បីលោកនឹងចេះលោកនឹងយ៉ាងនេះឲ្យតែថាអីគឺដឹងតែលោកថាត្រូវហ្មងយើងអត់បានគិតហ្នឹងលោកថាត្រូវព្រោះលោកនឹងគេល្បីហើយគេថាត្រូវហើយលោកនឹងគេចេះហើយគេថាត្រូវអត់ទេអត់អាចចឹងទេតើយកមកគិតតើសំហេតុនិងសំផលអត់ខ្ញុំមានអានុភាពនឹងជឿដែរអត់តែខ្ញុំជឿទៅវាយ៉ាងម៉េចនឹងអញ្ចឹងឯងដូចពីសម័យមុននេះថ្មីនិយាយពីសម័យមុនណាសម័យមុនឆ្នាំ2000ដែលញោមមិននៅស្រុកនេះពេលដែលយើងឮតែស្រុកយើងមានអ្នកចេះដឹងបារមីអីយ៉ាងនេះយ៉ាងនោះញោមចេះតែជឿឲ្យបានវីដេអូគេថតផ្សាយមកចាក់នៅក្នុងឌីសក្នុង TV ហ្នឹងមើលទៅឃើញអូអ្នកមានប៉ុនអ្នកអីជំនាន់តាមួយនៅកោះធំមកព្រះពោធិសត្វព្រះសៀមត្រីមានអីគាត់សបផ្សាយពេញក្រៅប្រទេសហើយញោមក្រៅប្រទេសខ្លះឃើញទៅឲ្យគេជន់ឲ្យគេដើរអីដូចសារអីយើងអត់បានគិតទាំងគាត់នឹងគឺមានបារមីមែនទេយើងអត់បានគិតថាវាសមហេតុនឹងសមផលដែរឬក៏អត់ដែលក្នុងនាមយើងអ្នកកាន់ពុទ្ធសាសនាយើងស្ដាប់ច្រើនយើងយល់ច្រើនតើយើងថ្លឹងថ្លែងមើលតើវាមានហេតុផលសមគួរនឹងជឿដែរឬក៏អត់អញ្ចឹងមែនទេញោមឥឡូវដូចឧទាហរណ៍ថាញោមស្ដាប់ធាត់ត្រូវតែសុភ័ក្រអញ្ចឹងចូលឧទាហរណ៍បើអញចុកដែរអញដាក់ចុះខ្លះបានអត់វាបាបហ៎អេអត់បានទេត្រូវដាក់ចឹងរហូតអេអត់ទេបើចុកដៃចង់ងាប់អេអត់ទេខ្លាចបាបអាហ្នឹងក៏យើងត្រូវគិតដែរចុះមិនបានត្រូវសុភ័ក្រចឹងរហូតឬមានខុសច្បាប់អីហ៎បើសិនជាយើងលោកទេមក2ម៉ោងអញសុភ័ក្រចឹងរហូតចុកដៃងាប់ហ៎ហ្នឹងញោមចឹងយើងត្រូវមានហេតុផលដែរហើយបើចង់ដឹងហេតុផលតើសួរហើយបើចង់យល់ដល់ដឹងសួរពេលខ្លះតាំងពីក្មេងមកដល់ឥឡូវចិត្តស្លាប់ទៅវិញអត់ទាន់យល់ទេណាញោមសុំទោសនិយាយត្រង់ណាណាញោមណានេះកុំថាអាត្មាក្មេងចំនួនក្រោយខោផ្លង់មកថាអីចាស់អីចេះព្រោះញោមក៏ធ្លាប់ស្ដាប់ធោះហើយអាត្មាជឿថាញោមធ្លាប់ស្ដាប់ថាអាត្មាទេសនឹងយ៉ាងម៉េចហើយមិនយ៉ាងញោមកណា8ជាងហើយអត់ដឹងដែរបើអាហ្នឹងដែលអាត្មាចង់មកប្រាប់ថាពេលខ្លះគិតទៅសំហេតុផលអត់ឧទាហរណ៍ថាជកងយើងបាត់អត់កើតនេះដូចញោមបាត់ជកងអត់កើតហើយយើងមកដល់អង្គុយនឹងរហូតហើយនិយាយពីថាបាត់អត់ក៏ប្រទ្រាំដោយសារលោកទេសនោះហ្នឹងណាទ្រាំឈឺសម្រាប់ដល់ចាប់ធោះ
លីអត់រួញតខូចជង្គង់ខូចឌីសនេះជង្គង់ហ៎ហើយសួរប៉ែតគេសួរថាមកពីអីមកពីបត់ជើងនៅមុខលោកទេចាំមិនមិនលាខ្លះមិនមិនទៅរកឲ្យអីអង្គុយខ្លាចបាបហ៎ខ្ញុំអានេះអត់សមហេតុផលទេអរិយាប័ត្របើយើងមិនស្រួលទេទៅធ្វើយ៉ាងណាឲ្យវាស្រួលខ្លួនយើងមិនមិនមកអង្គុយស្ដាប់លោកទេចាំបាច់តាល់តែញោមនឹងប័ត្រជើងឲ្យជាប់សុភ័ក្រឲ្យជាប់ឯងមែនទេឃើញទេញោមហើយនៅស្រុកខ្មែរយើងមួយទៀតណាពីមុនណាគេថាព្រះនៅក្នុងពហិយក៏ដោយសាលាឆាន់ក៏ដោយឬក៏ដាក់ដំណើរដោយត្រូវដាក់ប្រភពបែរមុខទៅកើតស្លាប់លឺឯងអត់ឡប់លឺអត់អានេះអាត្មាជួយឆ្ងល់អាត្មាជួយឆ្ងល់អត់ដឹងផងហើយបើសិនតែព្រះបែរមុខទៅកើតបើព្រះនឹងបែរមុខទៅជើងបែរប្រភពមកលិចបែរប្រភពទៅត្បូងចេះហើយបើជ្រុលខែនឹងអត់ភ្លៀងគេថាមកពីវត្តនឹងដាក់ព្រះបែរមុខទៅលិចបែរមុខខុសមុខទៅកើតឃើញទេញោមវាអត់ហេតុផលដែលត្រូវជឿអញ្ចឹងញោមអត់ហេតុផលហើយមានពីសម័យមុនណាឆ្នាំ9ជាងណាអាត្មាធ្លាប់ធ្លាប់លឺញាតិញោមគាត់និយាយពេលខ្លះទៅវាយព្រះដែលធ្វើបែរប្រភពខុសទៅកើតនឹងចោលទៀតព្រោះព្រះហ្នឹងដែលធ្វើអត់ឲ្យភ្លៀងឃើញទេញោមវាធ្វើអត់ឲ្យភ្លៀងហើយភ្លៀងតាក់តោជាមួយព្រះទៅវិញណាញោមវាដូចអត់សមហេតុផលហ៎ញោមវិភាគមើលហ្នឹងហើយព្រះឥឡូវចង់សួរញោមតើតើព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ដឹង405ព្រះវស្សាតើព្រះអង្គគង់តទៅកើតរហូតឬយ៉ាងម៉េចញាតិញោមតើព្រះអង្គឆាន់ក៏បែរមុខទៅកើតព្រះអង្គសឹងក៏បែរមុខទៅកើតព្រះអង្គគង់ក៏បែរមុខទៅកើតព្រះអង្គដើរក៏បែរមុខទៅកើតឬយ៉ាងម៉េចដូចតែយើងអញ្ចឹងញោមយើងមានតែទៅកើតរហូតណាមែនទេញោមវិញបើផ្លូវនឹងមុខទៅជើងមកឲ្យលោកទៅជើងហើយបើគង់កន្លែងហ្នឹងគេរៀបឲ្យគង់សម្រាប់បែរមុខទៅជើងទៅជើងបែរមុខទៅលិចទៅលិចបែរមុខទៅជក់ត្បូងត្បូងហើយដល់តែយើងនៅស្រុកយើងពីសម័យមុនហ្នឹងឲ្យតែព្រះបែរខុសទិសគេថាវត្តនេះចង្រៃរាំងភ្លៀងភ្លៀងខ្លាំងពេកក៏មកវិព្រះហ្នឹងខ្យល់ខ្លាំងពេកក៏មកវិព្រះហ្នឹងដែលតែព្រះលោកអត់ដឹងអីសោះទៅថាព្រះចង្រៃហ៎ញាតិញោមមើលអានឹងគេហៅថាម៉េចគេហៅថាស្ដាប់ហើយអត់បានគិតគិតហើយអត់យល់ថាអ្វីទៅវាមានហេតុផលច្បាស់លាស់ហ៎ដល់ត្រង់ត្រង់ណាញោមមិនមែនហេតុផលជាអភិនិហាហេតុផលជាស្អីហេតុផលដែលសច្ចៈភាពពិតប្រកបហើយពុទ្ធសាសនាគ្មានអភិនិហាទេណាញោមអត់មានឲ្យជឿបែបអភិនិហាបែបហោះហើរបែបជំនួយទឹកបែបស្អីទេគឺភាពពិតគិតឃើញពិតច្បាស់ពិតអញ្ចឹងហ្មងអត់មានសំបីតែសាវកញោមស្ដាប់រឿងមើលព្រះមោគលានព្រះអន្តភិរទ្វាជៈដែលញ៉ាំងរិទ្ធដើម្បីប្រឆាំងពួកនិក្រុននោះព្រះអង្គថាហាមកុំឲ្យសម្ដែងរិទ្ធឃើញទេព្រះអង្គហាមណាញោមពីខុសសងអានណាសម្ដែងរិទ្ធត្រូវបាត់អត់ឲ្យធ្វើរិទ្ធដើម្បីឲ្យបរិស័ទជ្រះថ្លាទេជ្រះថ្លាដោយរិទ្ធជ្រះថ្លាមិនបានយូរហើយណែជ្រះថ្លាដោយរូបជ្រះថ្លាអត់បានយូរជ្រះថ្លាដោយសំឡេងជ្រះថ្លាមិនបានយូរជ្រះថ្លាដោយត្រឹមតែមកឃើញពីសម្បកខាងក្រៅជ្រះថ្លាអត់បានយូរហេតុអីឥឡូវទៅដូចរិទ្ធ
ជ្រះថ្លាដោយសាររិទ្ធអញ្ចឹងថ្ងៃមួយភិក្ខុអង្គនេះចេះរិទ្ធចុះភិក្ខុផ្សេងនោះលោកពុទ្ធជនលោកអត់ចេះរិទ្ធហើយអញអត់ជ្រះថ្លាអញជ្រះថ្លាលោកនោះមានរិទ្ធហើយនេះខ្ញុំឃើញរើសអើងលោកគាត់អត់ស្មើភាពគ្នាខ្ញុំណាហើយជ្រះថ្លាដែលរិទ្ធវាតាល់តែយើងមុននឹងបានចង្ហាន់ឆាន់មុននឹងបានបច្ច័យយមកសាងស្អីស្អីតាល់តែលោកសំដាយរិទ្ធសិនបានអញបូជាអញ្ចឹងឃើញធ្លាប់ឯងខ្ញុំអញ្ចឹងវាផ្ដល់ផលលំបាកសម្រាប់សាសនានឹងបានព្រះអង្គហាមមិនឲ្យភិក្ខុសង្ឃសំដាយរិទ្ធហើយមិនឲ្យជ្រះថ្លាដែលត្រឹមតែឃើញរិទ្ធទេណាខ្ញុំណាមួយទៀតកុំជ្រះថ្លាដែលត្រឹមតែឃើញរូបគាត់ទេហារ៉ាខ្ញុំរូបមើលឃើញរូបលោកមកស្អាតហើយស្អាតស្អាតតែលោកម្អងហ្នឹងដូចព្រះមហាកាចាយនៈធេលោកមានសម្ផស្សស្អាតសម្បល់ណាខ្ញុំសំបីតែប្រុសប្រុសក៏ស្រឡាញ់ដែរអញ្ចឹងគេមិនអោយលោកមិនអោយជាប់រូបហ្នឹងកាលណាស្រឡាញ់រូបវារូបវាអត់ថិតទេឥឡូវដូចខ្ញុំ97មើលបាត់ពីសម័យ20បាត់ហើយខ្ញុំណាវាហត់តណាស់អស់ហើយ20 30 40បាត់អស់ហើយមកសល់តែ77 97ហ្នឹងញោម16បាត់អស់ហើយរូបមែនទេឥឡូវនៅសល់អាយុប៉ុន្មាន76អញ្ចឹងអា16 17 18 19 20 30បាត់អស់ហើយអាណាគេយកតណាស់អស់ខ្ញុំអត់ដឹងទេបើឡុកខ្ញុំនៅសល់តែ7ជាងហ្នឹងមុខចឹងណាវាហត់អស់បើញោមជ្រះថ្លាដែលត្រឹមតែឃើញរូបហ្នឹងវាស្អាតណាស់ជ្រះថ្លាណាស់តែរូបនេះវានឹងអត់តាំងនៅបានទេមែនទេញោមតាំងនៅអត់បានអញ្ចឹងឧទាហរណ៍ជ្រះថ្លាជាមួយម្អងហ្នឹងលោកស្អាតណាស់លោកសម្បល់លោកល្អណាស់ស្អាតដល់លោកម្អងតិចខ្មៅកញ្ញេះមកអញ្ញាជ្រះថ្លាជ្រះថ្លាតើលោកណាស្អាតស្អាតទេឃើញវាមានផលលំបាកអញ្ចឹងណាញោមសំលេងជ្រះថ្លាដែលសារសំលេងជ្រះថ្លាសារសំលេងខ្ញុំស្ដាប់លោកនឹងព្រោះអូយសំលេងលោកព្រោះណាសុទុនផ្អែមចុះធម្មតាវាមានអាផ្អែមវាមានអាប្រៃព្រោះសំលេងមានសំលេងស្ដាច់សំលេងពេជ្ឈឃាតសំលេងអាម៉ាតសំលេងមនាងឃើញទេអញ្ចឹងសំលេងមានច្រើនដូចខ្ញុំធ្លាប់ទស្សនារឿងល្ខោនគេធ្វើសំលេងបានក៏អ្នកបញ្ចូលសំលេងគេបញ្ចូលបានឃើញទេខ្ញុំដែលយើងចេះថ្លាជាមួយនឹងសំលេងបុគ្គលដែលមានសំលេងព្រោះតែបុគ្គលនោះនៅពេលដែលមានវ័យជារីហើយសំលេងអត់ដូចមុនទៀតទេមិនយ៉ាងហ៎ញោមអត់បានដូចមុនទេអញ្ចឹងបើជ្រះថ្លាបែបហ្នឹងគេហៅថាជ្រះថ្លាមិនសំណំទេមិនមមទេដូចអាត្មាធ្លាប់ទេសនាញោមថាប្រហែលជាស្ដាប់ធ្លាប់ឮអាត្មាថាបើជ្រះថ្លាចំពោះវត្តហ្នឹងមានលោកល្អវត្តហ្នឹងមានលោកល្អនៅពេលដែលលោកល្អរបស់ញោមសឹកបាត់ចឹងញោមថាអញឈប់ទៅវត្តហ្នឹងព្រោះលោកល្អហ្នឹងបាត់ហើយមែនដែរញោមបានន័យថាមិនបាច់អាហ្នឹងបានន័យថាសាសនាហ្នឹងវាច្បូកច្បល់វាអត់តាំងនៅជានិច្ចនិរន្តរ៍ណាញោមតែបើជ្រះថ្លាចំពោះព្រះសង្ឃឲ្យតែព្រះសង្ឃវត្តហ្នឹងក៏មានលោកសង្ឃវត្តនោះក៏មានលោកសង្ឃដល់កាលណាជ្រះថ្លាតែចំពោះព្រះសង្ឃទោះបីព្រះសង្ឃនេះសឹកបាត់តែមានសង្ឃនោះទៀតសង្ឃនោះសឹកបាត់មានសង្ឃនោះទៀតឃើញទេញោមហើយវត្តនេះមានលោកមកវត្តនោះក៏មានលោកមកជាងវត្តណាក៏អញជ្រះថ្លាបានតែបើជ្រះថ្លាចំពោះតែលោកនងអស់លោកនឹងអញឈប់ចូលវត្តអាហ្នឹងអត់តជ្រះថ្លាសំណំសំនួនទេណាញោមណាយល់យល់អាហ្នឹងចឹងហ្នឹងហើយចឹងការជ្រះថ្លាហ្នឹងគិតសិនណាគិត
សូស្ដាប់ជេកិតកិតសិនកិតហើយមិនយល់ពុណែសួរតើយល់សួរហើយមិនមែនសួរតើលោកឯងសួរអ្នកណាគេអ្នកចេះដឹងគេសួរគេចឹងបានញោមញោមឥឡូវនេះមិនដូចញោមញោមកាលពីសម័យមុនទេអាដើរក្រៅប្រទេសបើគិតទៅថាដើរគួសមដែរដើរទេសនាណាញោមមិនដើរទេជិះយួនហោះទៅទេណាគួសមដែរអឺរ៉ុបខ្លះទៅឃើញណាកាណាដាខ្លះទៅអាមេរិកខ្លះទៅអូស្ត្រាលីខ្លះទៅឃើញណាខ្ញុំថាខ្លះទេមិនច្រើនទេខ្លះទេប៉ុន្តែពីមុនហើយនឹងឥឡូវខុសគ្នាឆ្ងាយពីមុនញោមញោមគាត់ឆាប់ជឿឥឡូវនេះដោយសារតែធម្មទេសនាយើងស្ដាប់តាមទូរស័ព្ទមិនបាច់ដើរទៅណាបានណាស្ដាប់ទៅយល់ខ្លះអីខ្លះចឹងមិនងាយទេដល់ថ្នាក់មិនងាយមែនតែនទៅសំបីតែផ្ញើបច្ច័យហ្នឹងទាល់តែមើលមុខច្បាស់សិនបានផ្ញើពោះខ្លាចអា Facebook នោះខុសទៀតដូចគុណតែមើលមុខសិនដូចគុណជួនកាកដាអត់ដល់ពេលច្បាស់មែនតែនណាយល់ទេហ្នឹងហើយដល់បើកវីដេអូមកយើងនៅលើក្រែតម្រុំរោសអីពាក់អស់ហើយពេញខ្លួនស្អាតត្រឹមត្រូវបានបើកអូលោកមែនកណ្ដាផ្ញើបច្ច័យតោះអញ្ចឹងតោះច្បាស់មែនតែនទៅដល់ថ្នាក់ហ្នឹងណាញោមណាប៉ុន្តែកៅកៅជាងមិនមែនអញ្ចឹងទេអូទៅហើយគេថាមិនទៅគេថាមិនទៅហើយហ្នឹងហើយឲ្យតែបានថតកាមេរ៉ាត្រឡប់មកវិញអញ្ចាក់មើលទូទោះអញទៅអូជ្រះថ្លាចេះចុះតែលើគិតច្បាស់លាស់ហ្នឹងញោមណាញោមច្បាស់លាស់ហើយណាហ្នឹងហើយតើច្បាស់លាស់ហើយចាបានន័យថាម៉េចញោមស្ដាប់ច្រើនហើយតែញោមអាអ្វីដែលថាញោមចង់ឆ្ងល់វាអត់ទាន់ឃើញកន្លែងឆ្ងល់ទេព្រោះហេតុអីដល់អាត្មាជួយបើកមុខបានចេះឆ្ងល់ណាញាតិញោមអញ្ចឹងហ្នឹងហើយប៉ុន្តែការពីខ្លួនឯងបើញោមនៅក្រៅប្រទេសអញ្ចឹងការពីខ្លួនឯងចៅយើងនិងកូនយើងសួរយើងចៅហើយកូនប្រកាសជាឆ្ងល់ម៉េចទៅវត្តធ្វើអីអញទៅថ្វាយគុំព្រះយកខាងគេលោកបានបនហើយចុះបនចូលតាមណាខ្ញុំមិនឃើញពេលខ្លាំងយើងជាម្ដាយឪពុកឆ្លើយយករួចខ្លួនបនយើងខំគោរពថ្វាយគុំហ្នឹងណាចុះចូលតាមណាក៏ខំបត់ជើងខំទៅម្លេះកូននៅស្រុកនេះកូនមួយចំនួនណាមែនទាំងអស់ហើយណាកូនមួយចំនួនហៅទៅវត្តអត់ចង់ទៅទេព្រោះវាសាំញ៉ាំពេកមែនទេយកជឿអញ្ចឹងអត់ជឿហ្នឹងហើយទៅលាងចានវាស្គាល់ថាលាងចានធ្វើអីហ្នឹងហើយបានបនហ្នឹងហើយឲ្យបងនឹងស្អីហ្នឹងឃើញទេអួយបង្ហាញវាមិនទៅដូចខ្លួនអាហ្នឹងហើយដែលយើងត្រូវការពៀខ្លួនថាតើគេសួរថាបននឹងស្អីហើយដល់យើងថាអើយអញដឹងហ៎សួរច្រើនពេកវានៅអាពៀថាមិនដឹងនឹងមិនដឹងត្រូវឆ្លើយប្រាប់ក្មេងថាម៉េចហើយដល់ពេលយើងទៅដល់ដាក់បាតកូនរៀនដាក់បាតតាមម៉ែណាកូនណាវានៅស្រុកនេះវាដឹងដាក់បាទដាក់ឆ្លោះចាំមិនដួលមកស្លាប់ព្រះស្លាប់ព្រះអានេះដៃស្ដាំមកដល់អានេះដាក់ដៃឆ្វេងអាហ្នឹងមិនទៅម៉ែអូយកុំសួរច្រើនពេកចាស់ធ្វើចឹងជាចម្លើយដែលគ្នានឹងមិនដឹងត្រូវយល់អាម៉េចណាចុះហេតុអីបានដល់ចុងក្រោយបានហ្នឹងហើយចាប់ដៃដាក់ឃើញហ៎អាហ្នឹងដែលស្មាចង់រត់ដឹកឲ្យញោមចេះឆ្ងល់ថាពេលខ្លះដល់ពេលញ៉ៃពេកនេះដូចជំនាន់ញោមឈ្មោះអីមិញDefin ណែជំនាន់ហ្នឹងតាមចូលអញឡើងទៅវត្តញ៉ៃញ៉ៃស្មុកស្មាញណែឧទាហរណ៍ដូចដាក់បាតអញ្ចឹងណាញោមស្លាប់ព្រៀងហ្នឹងហើយបាតយើងមាន3ឧទាហរណ៍បាតយើងមាន3នេះចាន1សម្រាប់
ចងស្លឹកគេហៅចឹងដល់ពេលយើងដាក់បាតគេឲ្យដាក់ដៃស្ដាំដាក់ដៃស្ដាំអញ្ចឹងចាប់ដាក់បាយមកដៃស្ដាំដៃស្ដាំដៃស្ដាំដល់ពេលមកដល់ចានមួយនេះមិនមែនបាតគេជលក់ដៃចេះហើយគេចាប់ដាក់អាឆ្វេងបាតដែលដាក់ដៃស្ដាំគេសំដៅលើពាក្យថាតៈខេណាតៈខេណាឬហៅថាតៈខេណោទុតៈខេណៈនឹងប្រែមកថាខាងស្ដាំពតៈខេណានុបទានណាតៈខេណៈប្រែមកខាងស្ដាំអនុលំដាប់លំដោយបន្តបន្ទាប់ឃើញទេទៀនអ្នកប្រែឲ្យឃើញទេអញ្ចឹងបើតៈខេណៈខាងស្ដាំឲ្យទៀនដោយបុគ្គលខាងស្ដាំគឺដាក់បាទនេះឈ្មោះថាព្រះសង្ឃនេះលោកដូចជាខ្ពស់ជាងយើងគុណតម្លៃជាងយើងបានដាក់ថាជាខាងស្ដាំណាញោមទុកខ្ពស់ជាងយើងឲ្យតម្លៃខាងស្ដាំអញ្ចឹងដូចធ្លាប់លើម្ដាយឪពុកស្មើទាំងសងខាងខាងស្ដាំខាងឆ្វេងណាម្ដាយឪពុកមានគុណស្មើគ្នាប៉ិនបើពុទ្ធព្រះអង្គឧបមាថាបើដាក់លើស្មាម្ដាយត្រូវតែដាក់ខាងស្ដាំឪពុកត្រូវដាក់ខាងឆ្វេងតែមានគុណស្មើគ្នាម៉េចបានម្ដាយមកខាងស្ដាំឪពុកមកខាងឆ្វេងបើមានគុណស្មើគ្នាយល់ទេម្ដាយយូពោពោះអញ្ចឹងបើម្ដាយប្រហែលជាពិសេសជាងឪពុកហើយបានមកខាងស្ដាំពិសេសហើយម្ដាយមានដោះឲ្យបើម្ដាយមានផ្ទៃឲ្យច្រកឃើញទេញោមអញ្ចឹងម្ដាយពិសេសច្រើនទៀតបានមកនៅខាងស្ដាំតែឪពុកខាងឆ្វេងតែទាំងពីរហ្នឹងស្មើគ្នាស្មើពោះស្មើទាំងសងខាងតែខាងស្ដាំហ្នឹងគេថាតម្លៃខាងស្ដាំហ្នឹងវាថ្លៃជាងដល់ពេលបាទដាក់ដៃខាងស្ដាំព្រះសង្ឃនឹងលោកថាជាអ្នកមានតម្លៃជាងគុណធម៌ជាងបានដាក់ខាងស្ដាំហើយឧទ្ទិសឲ្យចំពោះម៉ែនិងឪជីដូនជីតារបស់យើងដែលស្លាប់ទៅនឹងពួកគាត់ជាអ្នកមានគុណលើយើងបានឲ្យពួកគាត់នៅខាងស្ដាំដល់ពេលចង់យ៉ាងណាចិត្តព្រោះដៃស្ដាំទៅមិនអត់ទេត្រូវតែប្រើនឹងដល់ពេលដៃឆ្វេងដល់ពេលឆ្វេងនេះអាចចង់ស្លាក់នេះឆ្វេងគឺត្រូវតែចាប់ដៃឆ្វេងព្រោះគិតថាអានេះមិនមែនយកឲ្យលោកឆាន់ទេខ្ញុំកណ្ដាលមិនដឹងចាប់ដៃស្ដាំដែរមិនឲ្យលោកឆាន់ទេគឺគេដាក់នឹងហើយគេដាក់ជែកដាក់ធូបអីបន្តិចទៅរួចពេលរាប់បាត់ហើយគេយកទៅដាក់នៅផ្លូវបែកជា3ផ្លូវបែកជា4ចាហើយគាត់គាត់ចាប់ស្លាប់ព្រាទាំងអស់មិនអាចដាក់ហេតុអីបានទល់ដៃបានវាបើគិតទៅវាអត់មានធ្លាក់នរុអីទេអាហ្នឹងបើគាត់ថាទំលៀមទម្លាប់ត្រូវធ្វើអញ្ចឹងដល់យើងគោរពទៀនហ្នឹងគោរពទៀនដែលយើងធ្វើហ្នឹងវាអត់មានអានេះមិនបាច់ដាក់ចានក៏បានដែរដាក់ស្លែកអីក៏បានដែរហើយចុះបើដូចសម័យសម័យវាប្រឡាក់ដៃប្រឡាក់អីទៅវាពិបាកបើមិនស្លាប់ព្រារហូតទៅតែបានឬអត់អាហ្នឹងវាបានគ្រាន់តែថាវាអត់សមជាមួយអានេះពាក្យថាខាងឆ្វេងពាក្យខាងឆ្វេងគឺសំដៅសត្វដេរឆានសំដៅនរោសំដៅប្រែតអសូរកាយដល់ពេលអាចុងស្លឹកនេះគេត្រូវការរបស់ស្មោករោគព្រោះវាមានអាទិសមានកាយខ្លះអារបស់ល្អហូបអត់កើតទេតើរបស់ស្អុយក៏គ្រប់ស្មោករោគប្លែកប្លាក់អញ្ចឹងគេត្រូវការស្មោករោគយកដាក់នេះអញ្ចឹងណាហើយយកទៅចោលនៅក្នុងផ្លូវបែកជា3ផ្លូវបែកជា4ពួកសត្វដេរឆានក៏បានពួកអសូរកាយអីក៏បានសម្រាប់គេលិតគេភ្លក់អីអញ្ចឹងណាហ្នឹងហើយហើយដល់ពេលយើងអាស្ដាំទៅអាស្ដាំទៅដល់យើងអានេះក៏ស្ដាំនេះក៏ស្ដាំយើងអត់បានធ្វើសង្ឃគារវៈតាចំពោះបាទដែល
បតពរានុភាវេណមេតាបេតាបមញ្ញរេមេតាបេតារួចចតិរថោកទៀតព្រោះអានុភាពនៃបាយដែលពេញក្នុងបាទនេះបាទនេះវាមានតម្លៃនេះអញ្ចឹងណាញោមព្រះអង្គថាភេជ1000មិនស្មើបាយពេញមួយបាទដែលគេធ្វើជាមួយព្រះសង្ឃទេភេជ1000ណាដែលគេរៀបចំធ្វើភេជ្ជៈ1000ដាក់អាហារប៉និតល្អយ៉ាងណាតែមិនស្មើនឹងបាយមួយបាទដែលញោមបានដាក់សម្រាប់ប្រគេនដល់ព្រះសង្ឃទេអញ្ចឹងអានឹងគេហៅថាឲ្យដោយគារវៈគ្រប់ដៃស្ដាំនឹងឯងអញ្ចឹងណាញោមហើយអានេះយកទៅយកទៅចោលនោះទេដោតដៃតើសម្រាប់ដៃដាក់ទៅហ្នឹងហើយវាមានប្រភេទអញ្ចឹងដៃឆ្វេងទេដៃឆ្វេងហ្នឹងហើយអានឹងព្រោះគេថាសម្រាប់ប៉ុហ្នឹងហើយគេពយលនៅវត្តខំមីកាតាមពយលយូរហើយពយលយូរហើយតែខ្ញុំវាភ្លេចបើហើយជាយ៉ាងតែក៏10ឆ្នាំជាងហ្នឹងហើយហើយបើយើងចេះដៃឆ្វេងដោយអាត្មាចេះឆ្វេងទាំងអស់ឆាន់ក៏ឆ្វេងអីក៏ឆ្វេងតែទៅសេះស្ដាំតែឆាន់បាយក៏ឆ្វេងចឹងបានដោយគុណនឹងបញ្ញាមែនទេមែនបញ្ញាដោយសារឆ្វេងមែនទេមែនទេដាសាយយើងរៀនដែរដល់ពេលយើងឲ្យដាក់បាតដៃស្ដាំយើងឆ្វេងវាអត់ចេះប៉ុន្តែត្រូវទៅយកស្លាបព្រាដាក់ស្ដាំហ្នឹងទៅហើយដល់នេះខ្ញុំដាក់ឆ្វេងដែរប្រមមកពីអីមកពីគេឲ្យតម្លៃមកលើខាងស្ដាំមេដាបេដាឬប្រសង់អីចឹងណាញោមហ្នឹងហើយហើយខាងនេះដូចញោមធ្លាប់ស្ដាប់រឿងប្រែតម្ដាយកូនដែលទៅវត្តជាតិពុននោះពួកប្រែតមួយប្រភេទហ្នឹងគាត់អត់អាចឃើញរបស់ល្អហូបបានទេតើឡារបស់ហ្នឹងគំរងស្អុយក៏គ្រប់ប្លែកប្លាអញ្ចឹងបានទទួលបានវាមានបាបកម្មអញ្ចឹងណាដែលយើងយកទៅចោលផ្លូវបែកជា3ផ្លូវបែកជា4ដែលសំអាងទៅលើតេរោគតសោតដែលលោកសោតថាតេរោគតេសតថនសានសង្ឃាដាក់កេសចទ្វារពីហាសតថនតេអកន្ធ្វានសកង្ករង្គពួកប្រែតទាំងឡាយមកហើយកាន់ផ្ទះនៃញាតដែលគិតថាជាផ្ទះរបស់ខ្លួនខ្លះឈរនៅមាត់ទ្វារនៅបង្អួចនៅរបងខ្លះឈរនៅផ្លូវបែកជា3និងផ្លូវបែកជា4នៅក្នុងតេរោគតសោតដែលព្រះអង្គសម្ដែងណាដែលយើងយកអាហ្នឹងយកទៅផ្លូវបែកជា3ផ្លូវបែកជា4វាមានប្រភេទខ្លះបើមិនបានដល់ប្រែតអសុរកាយតែវាមានសត្វតូចសត្វធំអីជាញាតរបស់យើងបានលិតបានភ្លក់អាហ្នឹងដែរមិនយ៉ាងហ្នឹងញោមនឹងរបាទដែលស្ដាំដែលស្វែងដោយសារតេកេណៈប្រែមកខាងស្ដាំឯចុងស្លឹកខាងនេះគឺសម្រាប់បុគ្គលខាងឆ្វេងគឺបុគ្គលខាងក្រោមយើងយើងនៅកដាលអ្នកខាងស្ដាំគឺជាអ្នកដែលមានគុណសម្បត្តិមកលើយើងដូចមេដាបេដាជាដូនជាតាឬក៏អ្នកមានសិលឯអ្នកខាងឆ្វេងគឺជាអ្នកដែលក្រោមយើងដូចជាបន្ទាប់ពីមនុស្សមានដេរឆានសុរកាយប្រែតនរុអីចឹងទៅអាហ្នឹងចឹងណាញោមបែងចែកអញ្ចឹងយល់ទេយល់ទេហ្នឹងហើយបើមានអីទៀតជួយយល់ជួយសួរមកពាក្យបារមីមានន័យអីមកបារមីបដាក់សាអារមដាក់សាអីបារមីប្រែថាកិរិយាបំពេញនៅបុណ្យទាំងឡាយមានទានជាដើមហៅថាបារមីកិរិយាបំពេញនៅបុណ្យទាំងឡាយមានទានជាដើមហៅថាបារមីអញ្ចឹងញោមស្ដាប់មើលបានន័យថាម៉េចកិរិយាបំពេញនៅបុណ្យទាំងឡាយមានទានជាដើមហៅថាបារមី
ហើយក្នុងពុទ្ធសាសនានេះបារមីមាន30ញោមធ្លាប់ចេះសូត្រដែរមែនទេដល់ទៅពេលយើងនិយាយពីទានបារមីជាដើមវានៅមានទៀតអាជាដើមមានទៀតដែរអញ្ចឹងមានទានអ្នកបារមីសីលបារមីនេខមបារមីបញ្ញាបារមីវិរិយបារមីអធិដ្ឋានបារមីខន្តិបារមីសច្ចបារមីមេតាបារមីឧបេខាបារមីក្នុងបារមីទាំង30ហ្នឹងទានមាន3ញោមធ្លាប់សូត្រដែរអេតេពេទានបារមីសម្បានណោសោភគវាអេតេពេទានឧបបារមីសម្បានណោសោភគវាអេតេពេទានបរមត្តបារមីសម្បានណោសោភគវាទានមាន3ទានបារមីទានឧបបារមីទានបរមត្តបារមីអញ្ចឹងទានមួយមាន3សីសិលមួយមាន3ដល់ទាំងអស់បារមីហ្នឹង10ក្នុង1មាន3អញ្ចឹងវាស្មើនឹង30អញ្ចឹងបារមីកិរិយាបំពេញបុណ្យទាំងឡាយមានទានជាដើមឈ្មោះថាបារមីអញ្ចឹងវាបច្ច្រាសជាមួយនឹងពាក្យថាបារមីគឺជាការសន្ធិតការចូលរូបកាមឯណាឃើញភពបកាយភពច័ន្ទនេះវាខុសគ្នាអាពាក្យហ្នឹងឃើញទេវាផ្ទុយគ្នាយើងអត់យល់ពាក្យបារមីផងអញ្ចឹងបារមីមានកិរិយាបំពេញបុណ្យទាំងឡាយមានទានជាដើមអញ្ចឹងដូចញោមពងធ្វើបុណ្យណាឥឡូវពងធ្វើបារមីឃើញទេបារមីអីគឺបញ្ញាបារមីឥឡូវនេះពងស្ដាប់ធម៌ដើម្បីបានបញ្ញាមែនទេញោមដើម្បីអីបានបញ្ញាអញ្ចឹងបញ្ញាជាស្អីបញ្ញាបារមីអញ្ចឹងពងធ្វើបារមីឃើញទេញោមអាត្មាពងសាងបារមីសាងបញ្ញាសាងបារមីអញ្ចឹងឥឡូវនេះទេញោមស្ដាប់ក៏បានបុណ្យអាត្មាបដោះបញ្ញាចឹងអាត្មាកំពុងតែសាងបារមីគឺបញ្ញាបារមីឃើញទេញោមមិនមែនបារមីហ្នឹងវាដូចថាថិតលឿអានេះថិតលឿអានោះផ្លុំដាក់អានេះផ្លុំដាក់អានោះហោះទៅនេះហោះទៅនោះហ្នឹងមិនមែនទេហ្នឹងមិនមែនបារមីឯងចុះតែផ្អើលថាម៉េចគាត់ទៅថាអង្គុយទៅថាទៅបាក់ជើងថាទៅបារមីបក់ផ្លិតពឹបហេអាហ្នឹងអាហ្នឹងមិនមែនទេមិនមែនបារមីទេពាក្យថាបារមីយកទៅប្រើអញ្ចឹងខុសវិញហ្នឹងមិនមែនបារមីទេហើយមិនដឹងបកផ្លិតមិនឈ្នះជើងឈ្នះទឹកអាត្មាវាមិនដឹងទេប៉ុន្តែអានេះអាត្មានិយាយទេសនាគឺពាក្យថាបារមីគឺនៃហ្នឹងតែញាតិញោមយល់ថាបារមីនៃយ៉ាងម៉េចទៀតអាត្មាអត់ដឹងទេប៉ុន្តែបើមិនអស់ចិត្តទៅវាយវចនានុក្រមសម្ដេចជួនណាតពាក្យថាបារមីតើមានន័យថាយ៉ាងម៉េចអញ្ចឹងយើងយល់ពាក្យបារមីហ្នឹងថាកសាងបើការសំមានទានជាដើមហៅថាបារមីឃើញទេអមួយទៀតអ្នកមានបុណ្យអ្នកមានបុណ្យយើងខ្លួនយើងហ្នឹងមិនមែនតដារនអ្នកណាមានបុណ្យទេយើងខ្លួនយើងត្រូវធ្វើខ្លួនឯងឲ្យជាអ្នកមានបុណ្យអ្នកមានបុណ្យកាយអសុចរិតវចីសុចរិតនិងមโนសុចរិតកាលណាកាយនិងវាចានិងចិត្តជាសុចរិតទាំងអស់អាហ្នឹងគេហៅថាបុណ្យឃើញទេញោមសន្តានំបុណាតិសោថេតិតិបញ្ញាសភាវៈឯណាចូលជំរះចិត្តឲ្យស្អាតឈ្មោះថាបុណ្យអញ្ចឹងចិត្តញោមស្អាតញោមអ្នកមានបុណ្យកាយញោមស្អាតញោមអ្នកមានបុណ្យមាត់ញោមស្អាតញោមអ្នកមានបុណ្យហើយដើរទៅរយណាបើញោមអ្នកមានបុណ្យឯអ្នកទាំងអស់នោះមិនប្រកាសថាអ្នកមានបុណ្យដូចយើងអ្នកមានបុណ្យខ្លួនយើងឯណាមែនទេញោមយល់ហ្នឹងហើយអញ្ចឹងនេះអាត្មាក៏ចង់បញ្ជាក់ប្រាប់ថារបស់បារមីរបស់អ្នកមានបុណ្យនេះតើគិតដែរ
ធ្វើម៉េចឲ្យវាមានបារមីខ្លួនឯងធ្វើម៉េចឲ្យវាមានបុណ្យខ្លួនឯងកុំពាក្យខ្មែរយើងនិយាយឲ្យរហោធររងកាយកុំទៅរនណាផ្សេងក្រៅពីកាយយើងមែនទេញោមក្នុងកាយហ្នឹងរហោធររក្នុងកាយហើយទៅរបាយរក្នុងឆ្នាំងកុំទៅរក្នុងបគីអត់មានបាយនៅហ្នឹងទេគឺក្នុងឆ្នាំងអញ្ចឹងបរោធរត្រូវទៅរនៅក្នុងកាយរបស់យើងហ្នឹងកាយយើងទាំងអស់ហ្នឹងគឺសិតតធរទាំងអស់សូមបែរពិចារណាកាយអញ្ចាស់ហើយអញក្រំគ្រាហើយអានឹងបនធរនៅនឹងអនិច្ចតាធរឃើញទេញោមធរនៅនឹងអើអញឈឺណាស់អញចុកណាស់អានឹងទុក្ខតាធរនៅនឹងឃើញទេញោមអត់ទៅរណាបានទេអញ្ចឹងធ្វើខ្លួនឲ្យមានបនធ្វើខ្លួនឲ្យមានបារមីវាតាល់តែញោមសាងខ្លួនឯងអត់មានណាមកសាងមកផ្លុំអីឲ្យផ្លុំផាច់ទៅជាប៉ែតអេអស់ហើយញោមមិនអាយទេណាញោមណាយល់ទេញោមអញ្ចឹងអ្នកកាន់ពុទ្ធសាសនាគិតពិចារណាឲ្យសួរគេសួរឲ្យថ្លឹងថ្លែងកុំចេះតែជឿកុំចេះតែភ្ញាក់ផ្អើលតាមគ្នាដោយខ្វះការពិចារណាហើយរឿងនេះស្មាននិយាយតាំងពីចាប់ដើមថ្មីថ្មីនោះរឿងហ្នឹងមិនមែនទៅតែឥឡូវទេគឺនិយាយយូរហើយចាប់ដើមផ្ទុះថ្មីថ្មីថ្មីនិយាយហើយហើយក៏អត់មាននរណាសើស្ដាប់ឯងគេច្រើនតែជេរហ្នឹងឯងអញ្ចឹងឥឡូវស្ដាប់ស្ដាប់ជេរជេរស្មានមិនដឹងថ្មីនិយាយតែតាមធម៌តព្រះព្រះធម្មជាថាចឹងចោះណាញោមណាសូមអនុមោទនីចិត្ត1ម៉ោងលេងលេងណាញោមចាប់ហើយចាប់ប៉ុណ្្នឹងចោះណានឹងជូនពរជ័យញោមបានសុខចម្រើនហើយប្រាថ្នាយ៉ាងណាសម្រេចដូចសេចក្តីប្រាថ្នាសូមអនុមោទនីអយ៉ាងសង្កបេអ្នកសម្បត្តាធរទេសនាចប់ប៉ុណ្ណេះអេវ៉ាំង